ធម្មទេសនាលោកគ្រូគោអង្ការថ្ងៃទី7ថ្ងៃទី7បានកន្លងផុតទៅហើយឥឡូវនេះអ្នកនៅសល់តែ3ថ្ងៃទៀតទេដើម្បីនឹងធ្វើការប៉ុន្តែដើម្បីធ្វើការដោយម៉ត់ចត់អ្នកនៅសល់តែ2ថ្ងៃទៀតទេពីព្រោះនៅថ្ងៃទី10ក្រោយពីអង្គុយចម្រើនកម្មដ្ឋានរួមគ្នាពីម៉ោង8ទៅម៉ោង9រួចអ្នកនឹងរៀនបច្ចេកទេសកម្មដ្ឋានមួយថ្មីហើយក្រោយមកការកាន់ត្រណមស្ងៀមស្ងាត់នឹងត្រូវចប់គ្មានអរិយស្ងាត់ទៀតទេហើយអរិយជជែកគ្នានឹងកើតឡើងការជជែកជាការជជែកទោះបីអរិយក្តីមិនអរិយក្តីការជជែកគ្នានឹងការចម្រើនកម្មដ្ឋានដោយម៉ត់ចត់មិនអាចប្រព្រឹត្តទៅជាមួយនឹងគ្នាបានឡើយប៉ុន្តែថ្ងៃទី10ជាថ្ងៃសំខាន់ណាស់ពីព្រោះអស់រយៈពេល9ថ្ងៃមកហើយអ្នកបានធ្វើការវះកាត់យ៉ាងជ្រៅមួយនៅក្នុងចិត្តនៅថ្ងៃទី10មុខរបួសយ៉ាងជ្រៅត្រូវការថ្នាំលាបឲ្យជាសះស្បើយឡើងវិញបច្ចេកទេសកម្មដ្ឋានដែលអ្នកនឹងរៀននៅថ្ងៃទី10ជាថ្នាំមួយសម្រាប់លាបផ្សះមុខរបួសម្យ៉ាងទៀតដោយត្រូវចេញពីការវះកាត់យ៉ាងជ្រៅមួយដោយត្រូវចេញពីភាពស្ងៀមស្ងាត់អស់រយៈពេល9ថ្ងៃមកហើយបាគេចូលភ្លាមទៅប្រស័យតាក់ទងជាមួយនឹងលោកខាងក្រៅជួនកាលគេមានការប៉ះទង្គិចមួយយ៉ាងខ្លាំងដូច្នេះចំពោះអ្នកថ្ងៃទី10ជាថ្ងៃសម្រាប់ស្រូបការប៉ះទង្គិចនេះដើម្បីនឹងនៅថ្ងៃទី11អ្នកអាចប្រឈមមុខនឹងលោកខាងក្រៅបានប្រសើរជាងដូច្នេះការចម្រើនកម្មដ្ឋានបានដោយពិតប្រាកដនៅសល់តែ2ថ្ងៃទៀតទេព្រះពុទ្ធចង់ឲ្យអ្នកចម្រើនកម្មដ្ឋានឲ្យបានជាប់រហូតមិនដាច់តាមបច្ចេកទេសកម្មដ្ឋាននេះការបដិបត្តិឲ្យបានជាប់រហូតជាគន្លឹះសំខាន់នៃជោគជ័យកាលណាសិស្សចូលមករួមក្នុងធម្មសិក្សាមួយវែងជាងនេះដូចជាធម្មសិក្សា20ថ្ងៃ30ថ្ងៃ45ថ្ងៃលក្ខគេធ្វើការជាប់រហូតមិនដាច់ចំពោះអ្នកមានពេលឈប់សម្រាកប៉ុន្តែចំពោះសិស្សនៃធម្មសិក្សាវែងទាំងនោះគេគ្មានការឈប់សម្រាកទេអ្នកក៏ត្រូវរៀនរបៀបដើម្បីនឹងបដិបត្តិឲ្យបានជាប់រហូតផងដែរដូច្នេះក្នុងរយៈពេល2ថ្ងៃខាងមុខនេះចូលរៀនរបៀបដើម្បីនឹងបដិបត្តិឲ្យបានជាប់រហូតមិនដាច់ពិតមែនហើយក្នុងរយៈពេលចម្រើនកម្មដ្ឋានអ្នកអង្គុយចម្រើនដោយថ្មិចភ្នែកប៉ុន្តែនៅពេលដែលគេហៅថាចន្លោះពេលនោះឥឡូវនេះវាមិនមែនជាចន្លោះពេលសម្រាប់អ្នកទៀតទេកាលណាអ្នកត្រូវធ្វើអ្វីមួយដោយកាយឧបមាថាអ្នកត្រូវក្រោកឈរហើយដើរទៅលំនៅឋានរបស់អ្នកដើរទៅបន្ទប់ទទួលទានបាយអ្នកត្រូវតែបន្តការចម្រើនកម្មដ្ឋានដោយភ្នែកបើកដោយមានសតិដឹងឲ្យបានជាប់ជានិច្ចអ្នកត្រូវមានសតិដឹងអំពីអ្វីអ្វីទាំងអស់ដែលអ្នកកំពុងតែធ្វើដោយកាយបើកំពុងដើរអ្នកត្រូវដឹងថាកំពុងដើរបើកំពុងបរិភោគត្រូវដឹងថាកំពុងបរិភោគបើកំពុងងូតទឹកអ្នកត្រូវតែដឹងថាកំពុងងូតទឹកបើកំពុងសម្រាកអ្នកត្រូវតែដឹងថាកំពុងតែសម្រាកប៉ុន្តែជាការសំខាន់ណាស់គឺថាព្រមជាមួយនឹងការដឹងនេះអ្នកត្រូវមានសតិដឹងអំពីវេទនាណាមួយនៅលើកាយអ្នកផងដែរមនុស្សភាគច្រើនមិនយល់ព្រះពុទ្ធវចនៈដោយត្រឹមត្រូវទេហើយគេគ្រាន់តែមានសតិដឹងអំពីការដើរថាកំពុងតែដើរតែប៉ុណ្ណោះការធ្វើយ៉ាងនេះមានប្រយោជន៍ផ្ទាល់របស់វាដែរប៉ុន្តែនេះមិនមែនជាការព្រៀនប្រដៅរបស់ព្រះពុទ្ធទេព្រះអង្គចង់ឲ្យអ្នកមានសតិដឹងជាប់ជានិច្ចអំពីវេទនាឬមួយបើគ្មានវេទនាទេឲ្យអ្នកមានសតិដឹងអំពីដង្ហើមបើអ្នកភ្លេចវេទនានោះអ្នកភ្លេចទីជម្រៅបំផុតនៃចិត្តរបស់អ្នកហើយហើយអ្នកត្រូវតែកែតម្រង់នៅទីជម្រៅបំផុតនៃចិត្តអ្នកត្រូវតែបដូរផ្នត់ចរិតទីជម្រៅនៃចិត្តរបស់អ្នកដូច្នេះវេទនានិងសតិដឹងអំពីវេទនាមានសារៈសំខាន់ណាស់នៅពេលដែលអ្នកកំពុងតែដើរវាអត់មានការចាំបាច់ថាត្រូវតែស្ទង់ឲ្យឃើញវេទនានៅសពសរពាងកាយទាំងមូលនោះទេពីព្រោះថានៅដំណាក់នេះអ្នកមិនអាចនឹងធ្វើការទេកាលណាកំពុងដើរអ្នកត្រូវតែមានសតិដឹងអំពីវេទនានៅលើជើងកាលណាកំពុងបរិភោគនៅពេលដែលអ្នកលេបអាហារចូលមាត់និងប៉ះអាហារអ្នកត្រូវតែមានសតិដឹងអំពីវេទនានៅក្នុងមាត់នៅលើជើងធ្មេញនៅលើអណ្តាតហើយនិងនៅក្នុងបំពង់កនៅលើផ្នែកដែលកម្រើកអ្នកមានវេទនាបើមានពេលខ្លះអ្នកមិនឃើញមានវេទនានៅលើផ្នែកដែលកម្រើកទេនោះច
chỗ xuống mưa về tận nhiên nơi còn lại nà mũi cỏ bàn. Bọn tay nơi còn lại là nơi lửa cái, nẹ thơ từ xuống khơi về tận nhiên mùi. Hai, prom chỉ mùi nâng về tận nhiên ní, nẹ thơ từ miền sạch tệ đăng, ông pi sạc cao mà phiếp cái, đài còn phung tại bậc đất tờ. Chỗ thư vừa nhàng được chân này nơi phê xâm ra. Tam rộ biếp ní, nẹ miền ca bạc để bạn mùi chua bảo hốt mần đạch. Cần nông rìa phê châm ra anh ca mật thàn, nẹ ông quý thư mệt phân ếch hơi châm ra anh ca mật thàn. Nếu bị cài bí ní nẹ bài phân ếch hơi thư vui cách ca ná đã nẹ trời thư vui đòi cài. Nẹ nơi tê châm ra anh ca mật thàn đó đài là vì phụ nẹ miên sở tế đăng ông phí sạc ca mật hiếp rồi bỏ nẹ hơi nẹ miên sở tế đăng ông phí về tên hiếp hòn đài. Bị giúp nẹ châu thư xâm rán đòi thư mệt phân ếch. Bị cầm phung thư xâm rán nẹ miên sở tế đăng ông phí cho lần nạ cài thẳng ổ. Bà nẹ bài khuôn từ kháng ná nẹ miên sở tế đăng thả nẹ cầm phung thư nghĩa bài khuôn từ kháng nọ. Rồi hãy nhạc nghĩa prai khuôn từ một kháng tiết nhạc miên sở tệ đăng ông phí ở vây vây tiếng ốc đại cài lai nơi lửa cài. Phòng chì mùi ní nhạc miên sở tệ đăng ông phí về tệ nia tiếng lai phòng đài. Cơ miên ca chạm bạch nâng bằng khách sở tệ đi cơ ba tới trong trường rưu khỏi bị trong trường lai một cơ ba vinh tam lùm đập lùm đòi nụ tê nhạc cầm phông tệ xâm ràn. Về tệ nia na mùi đại cài lai nơi còn lại ná nhạc miên sở tệ đăng ông phí về tệ nia nơi còn lại nụ. Hãy nơi phê đời nẹ miên sở tệ đăng ông phí về tự ní nẹ có xâm ràn lụ tờ. Lỡ nà, phê là giúp xâm rạp xâm ràn được chân này hơi. Sa ách láng nơi phê đời nẹ phê nhạc phí đồng nế nẹ xung khơi về tự ní. Chia thầm ai tiết nẹ chạm phát ám chỉ mùi nâng về tự ní. Chôn ca, vì ai miên sát trăm trăm nẹ, tổ tù tiên đồng nế mình lụ, rư có lụ bẹ cắn đá, phê nhạc bẹ cắn đá. Lỡ nà, hãy khăn ông cả đồng nế khá, kê tổ tù tiên đồng nế mình lụ bênh mùi dục. Ở chà nà, bênh mùi dục mình lụa sọ. Bọn tài, châu chê tê xâm rán, đòi thầm mịch phần này tờ. Bà xâm rán mình lụa thê, mình chê ca ấy thê. Nẹ miên sở tệ đăng ẩm phì về tận nì. Bọn tài, bà nẹ chạp đàm bị bạ chặt. Áo, mưu châu, khi em đây mình lụa thê. Mong đọc phì tờ hơi mình lụa thê. Mong mùi tờ hơi nơi tài mình toàn lụa thiệt. Mong phì tờ hơi nơi tài mình toàn lụa thiệt. Rồi hơi, đó sẽ là nẹ nâng cao chanh phì đồng này đô chìa mình nộp chữ. Nẹ mật ban châm ràn vị bà sàn à tê. Bọn tay bà nẹ kron tay miên sở tệ đăng ẩm phì về tệ nì rồi bỏ nẹ. Hỏi bà kì miên về tệ nì ở miên sở tệ đăng ẩm phì đồng hám. Nú chất nẹ miên phiếp ụ bê khá là ổn nà. Sài láng nẹ krau phì lầm nê đòi sọc bó. Hạ đô chì nẹ krau phì xâm ràn giang lụa sọc sọc lưu chân đài. Tôi chì giang nà có đòi thò mà chiếc trong ai nẹ xâm ràn. Nông cô bầm nón tệ phì giang tê. Cô mầm non mũi cứ thua ai cài bàn xâm ra. Cài bàn thua cà pinh mùi thường ngày màu hơi, ở lâu ní, nẹ tốc ai viết chốt xâm ra. Cô mầm non tì bì, trời tốc ai chất xâm ra phong đài. Bộ thà pinh mùi thường ngày màu hơi, chất miên ca rô vô, nơi tì ní rồi nơi tì nục lặng nà. Đôi chân hát ở lâu ní, trời tốc ai chất xâm ra phong đài. Hết ní nơi bìa giúp, chôl công bằng quý châm ràn cảm thán ở xô. Chôl chê tê xâm ràn tư, đảm bày ai cài bàn xâm ra pinh bò đi bù. Cần ông phêl chì mùi khí ní, kà nà nẹ miên sở tệ đăng ẩm phì về tệ nìa tiếng lái. Hới nẹ thật nâu chìa ụ bê khá, núc chật nẹ trời ban xâm rạc pinh bòi bồ. Đôi chân này, cô bầm nón trời ban xâm rạc hời. Bị bụt cài ban xâm rạc pinh bòi bồ, hời chất có ban xâm rạc pinh bòi bồ đài. Sài láng nẹ miên phiếp sử dụng luôn sở bỏ nà. Nơi cần ông cung phí tiếng ơ nơi bà tê ảnh đi, miên sở thà nập hiếp bày giảng. Rư mùi kì phì nhạc đằng khuôn, rư mùi kì đếch lúa, rư mùi kì dùa sọc. Bọn tay trong phút dô kì, kể miên sở thàn phiếp mùi tiết, cứ sở thàn phiếp tí buồn. Đại hai thà dô kì cứ mên mên miên này thà nẹ đại hạt bút khuôn pran, đôi chì nẹ lên xị tam rộ biếp asana rư pran là nhẹ mẹ tê, nẹ tèng nú mên mên chì dô kì tê. Dô kì cứ chì nẹ đại bàn xâm rạch ca bất tì bóng phót bạ ra mát tà sạch chá. Bộ cuộc bẹp ní kì hai thà dô kì vi pà sà nà. Ní, chia lòng nạ mùi kì phù nà. Kà nà nẹ phà nhạc đăng khuôn, nẹ mần mèn phà nhạc chìa mần ốc chư nụ tê. Nẹ phà nhạc đăng khuôn châm phù kà phật, ổng phì về tệ niên nè kháng nông. Hới, nẹ chê tê đã xa chất ai nâu chìa ú bê kha ạc chọc. Đàm bây riêng rô bạch đăng ổng phì rương ní, nè kháng nông phì chìa trá hơn miên trà thà. Vì phốp lô tèng mù tại dô ký nơi phá nhạc đăng khuôn. Phá nhạc đăng khuôn ông phí về tận nì, ông phí ca bất nơi kháng cân ông.
นี่มันแมนเมียนในถาในเปลยุบเนี่ยกำปุ้งแต่สำราญลุหายเนี่ยในเยถาขยมมันได้เทขยมจะโยกีวิปัสสนาตกอ้อยพิภพโลกแต่มูได้เจาะขยมเตยแต่ทัดในพญาดังครูนการฝึกอย่างนี้จิกาหุ่ยหายมวยหายบาเนี่ยงวยได้ตามธรรมจิตโจลสำราญตือปนท้ายบาเนี่ยสำราญมันลุតែអ្នកមានសតិដឹងអំពីវេទនាហើយថិតនៅជាឧបេក្ខានោះអ្នកមិនត្រូវព្រួយបារម្ភទេមិនត្រូវមានកង្វល់បែបណាមួយឡើយអ្នកកំពុងតែធ្វើកិច្ចការរបស់អ្នកហើយអ្នកគ្រាន់តែមានសតិដឹងអំពីការពិតតាមរយៈវេទនាហើយអ្នកមិនធ្វើប្រតិកម្មទេអ្នកថិតនៅជាឧបេក្ខាអ្នកបានធ្វើឲ្យចិត្តសម្រាប់ពេញបរិបូរហើយអ្នកបានធ្វើឲ្យកាយសម្រាប់ពេញបរិបូរហើយតាមរបៀបនេះចូលប្រើប្រាស់ថ្ងៃទាំងពីរដែលនៅសល់នេះឲ្យបានជាប្រយោជន៍ចូលរៀនរបៀបបដិបត្តិរតន្តិវៈមតន្តិតោទាំងថ្ងៃទាំងយប់ស្របតាមព្រះពុទ្ធដីកាកាលណាអ្នកសម្រានលក់អ្នកមិនអាចធ្វើអ្វីកើតទេពុំនោះសោតអ្នកត្រូវតែរៀនបដិបត្តិការនេះទាំងថ្ងៃទាំងយប់ទាំងថ្ងៃទាំងយប់ដោយជាប់រហូតក្នុងរយៈពេលទាំងពីរថ្ងៃនេះចូលធ្វើការវះកាត់យ៉ាងជ្រៅមួយដើម្បីនឹងគោះរំលើងឬគល់គ្រឿងស្មុកស្មាញចាក់ឬយ៉ាងជ្រៅដែលជាមូលហេតុនៃទុក្ខយ៉ាងធំចំពោះអ្នកចូលទុក្ខឲ្យវាចេញមកនៅពេលនេះទៅនេះជាពេលយ៉ាងល្អអស្ចារ្យមួយដើម្បីរំដោះខ្លួនចេញពីគ្រឿងស្មុកស្មាញទាំងនេះហើយការបដិបត្តិឲ្យបានជាប់រហូតមិនដាច់នឹងជួយអ្នកពីយុះអាចកើតឡើងទៀតប៉ុន្តែឥឡូវនេះដោយបានធ្វើការ7ថ្ងៃរួចមកហើយអ្នកមានកម្លាំងដើម្បីនឹងប្រឈមមុខតទល់នឹងវាបានចូលកំព្រួយបារម្ភឲ្យសោះអស់មានភយុះដែលធ្វើឲ្យអ្នកអន្តែអន្តែងខ្លាំងទៀតហើយនិវរណៈទាំង5គឺសត្រូវទាំង5នៅមាននៅឡើយតែវាកំពុងតែក្លាយទៅជាខ្សោយទៅជាលំដាប់អ្នកមានមិត្តយ៉ាងអស្ចារ្យ5អ្នកដែរចូលរក្សាមិត្តទាំង5នេះទុកជាមួយហើយអ្នកនឹងឃើញថាមិត្តទាំង5នេះមានប្រយោជន៍ណាស់ចំពោះអ្នកនៅពេលណាដែលគេរក្សាភាពបរិសុទ្ធរបស់វាបានមិត្តទាំងនេះមានប្រយោជន៍ណាស់កាលណាវាបាត់ភាពបរិសុទ្ធមិត្តទាំងនេះនឹងប្រែទៅជាសត្រូវរបស់យើងហើយវានឹងទៅជាអាក្រក់ចង្រៃខ្លាំងណាស់តើអ្នកណាខ្លះទៅជាមិត្តរបស់យើងតើភាពបរិសុទ្ធរបស់គេយ៉ាងដូចម្ដេចចូលយល់អំពីរឿងនេះយើងមានមិត្ត5នាក់មិត្តទី1តាមភាសានាសម័យនោះគេហៅថាសទ្ធាមានន័យថាភក្តីភាពសទ្ធាជ្រះថ្លានេះជាមិត្តមួយយ៉ាងសំខាន់ខ្លាំងណាស់អ្នកដែលគ្មានសទ្ធាជ្រះថ្លាគ្មានភក្តីភាពចំពោះអ្វីៗដែលគេបដិបត្តិតើគេអាចធ្វើការដោយត្រឹមត្រូវយ៉ាងម៉េចកើតបើគេចេះតែសង្ស័យចេះតែសង្ស័យគ្រប់វេលានោះគេមិនអាចធ្វើការបានទេអ្នកត្រូវតែមានការទុកចិត្តត្រូវតែមានសទ្ធាជ្រះថ្លាឥឡូវនេះ7ថ្ងៃបានកន្លងផុតទៅហើយមកដល់ពេលនេះគេត្រូវតែមានជំនឿចំពោះបច្ចេកទេសចំពោះមាគីហើយអាចធ្វើការបានប្រសើរជាងមុនប៉ុន្តែសទ្ធាជ្រះថ្លាការទុកចិត្តភក្តីភាពនេះអាចក្លាយទៅជាសត្រូវមួយយ៉ាងធំកាលណាវាប្រែទៅជាសទ្ធាងងឹតងងុលសទ្ធាងងឹតងងុលមិនអាចជួយយើងបានទេដូច្នេះជាមួយនឹងមិត្តទាំង5នេះត្រូវមានបញ្ញាផងដែរមិត្តនីមួយនីមួយត្រូវមានបញ្ញាជាមួយនឹងវាដើម្បីឲ្យអ្នកយល់អំពីភាពបរិសុទ្ធរបស់មិត្តពិសេសនេះភាពបរិសុទ្ធរបស់ភក្តីភាពកើតឡើងបានលុត្រាតែអ្នកមានភក្តីភាពប្រកបដោយបញ្ញាបញ្ញាប្រៀបបាននឹងភ្នែកហើយភក្តីភាពប្រៀបបាននឹងជើងរបស់យើងអ្នកដែលឥតមានភ្នែកអាចដើរឬរត់ផងនៅលើមេគីប៉ុន្តែនៅពេលដែលគេប្រកាន់យកផ្លូវខុសគេមិនអាចដើរបានទេអ្នកដែលមានភ្នែកតែគ្មានជើងគឺគ្មានភក្តីភាពចេះតែឃើញមេគីអោមេគីនេះចំជាអស្ចារ្យការព្រានប្រដៅរបស់ព្រះពុទ្ធចំជាអស្ចារ្យព្រះធម៌ចំជាអស្ចារ្យប៉ុន្តែគេមិនអាចដើរសូម្បីតែមួយជំហានក៏មិនបានផងពីព្រោះគេគ្មានភក្តីភាពគ្មានសទ្ធាជ្រះថ្លាអ្នកដែលគ្មានភ្នែកអាចធ្លាក់ទៅក្នុងស្នាមភ្លោះភ្នែកនិងជើងទាំងពីរនេះសំខាន់ណាស់របស់ទាំងពីរនេះរួមបញ្ចូលគ្នាធ្វើឲ្យយើងមានកម្លាំងខ្លាំងណាស់ពីព្រោះនៅពេលនោះភក្តីភាពនឹងប្រែទៅជាភក្តីភាពភ្លឺស្វាងវាប្រែទៅជាភក្តីភាពប្រកបដោយប្រាជ្ញាឆ្លៀវវៃប្រកបទៅដោយបញ្ញាដែលធ្វើឲ្យយើងស្គាល់ខ្លឹមសារនៃភក្តីភាពតើខ្លឹមសារនៃភក្តីភាពយ៉ាងដូចម្ដេចអ្នកមានភក្តីភាពចំពោះមនុស្សម្នាក់
ចំពោះព្រះអាទិទេពចំពោះព្រះអរិយបុគ្គលអង្គណាមួយពីព្រោះលោកមានគុណសម្បត្តិផ្សេងផ្សេងភក្តីភាពចំពោះគុណសម្បត្តិអ្នកដោះគំនិតដើម្បីពង្រីកគុណសម្បត្តិទាំងនោះឲ្យរីកចម្រើនឡើងនៅក្នុងខ្លួននៅពេលនោះភក្តីភាពមានប្រយោជន៍ណាស់មានន័យល្អណាស់ពុំនោះសោតវាមិនអាចនឹងជួយយើងបានទេភក្តីភាពត្រូវតែនាំយើងទៅរកគុណសម្បត្តិការដោះគំនិតល្អដើម្បីពង្រីកគុណសម្បត្តិទាំងនេះជាភក្តីភាពមួយអស្ចារ្យណាស់កន្លងពេលជាច្រើនឆ្នាំណាស់មកហើយក្នុងរយៈពេលធម្មសិក្សាលើកដំបូងដែលគូអង្ការខ្ញុំបង្រៀននៅប្រទេសឥណ្ឌាមានដូនចាស់ម្នាក់បានចូលមករួមជាមួយយើងគាត់បានយកចិត្តទុកដាក់នឹងធម្មសិក្សានេះណាស់គាត់បានបដិបត្តិដោយម៉ត់ចត់គាត់យល់បច្ចេកទេសត្រឹមត្រូវហើយបានទទួលលទ្ធផលល្អណាស់ក្រោយពេលត្រឡប់មកផ្ទះវិញគាត់បានខំបដិបត្តិបន្តទៅទៀតរាល់ព្រឹករាល់ល្ងាចបានមួយឆ្នាំគាត់បានបន្តអនុវត្តបច្ចេកទេសនេះនៅក្នុងការរស់នៅរាល់ថ្ងៃហើយបានទទួលប្រយោជន៍យ៉ាងច្រើនថែមទៀតមួយឆ្នាំក្រោយមកគាត់ក៏បានចូលមករួមធម្មសិក្សាមួយទៀតដើម្បីឲ្យបានតាំងសុបក្នុងព្រះធម៌គាត់បានចូលមកសុំធ្វើសម្ភាសជាមួយនឹងខ្ញុំហើយគាត់និយាយថាលោកគ្រូខ្ញុំកាន់សាសនាមួយឈ្មោះសាសនាភក្តីមាគ៌ានេះនឹងនាំយើងទៅរកគោលដៅទីបំផុតខ្ញុំយល់ហើយប៉ុន្តែសេចក្តីបារម្ភរបស់ខ្ញុំគឺថាខ្ញុំមិនចង់ចោលសាសនាភក្តីរបស់ខ្ញុំទេត្រូវតែរក្សាភក្តីភាពរបស់ខ្ញុំទុកខ្ញុំខ្លាចបាត់បង់សាសនារបស់ខ្ញុំដោយមកពីការបដិបត្តិបច្ចេកទេសវិបស្សនានេះខ្ញុំក៏បានប្រាប់គាត់ថាទេលោកយាយមិនមែនចឹងទេចុះលោកយាយកុំព្រួយបារម្ភអីសោះសាសនាភក្តីរបស់លោកយាយនឹងប្រែទៅជារឿងបង្ឡាងកាន់តែខ្លាំងថែមទៀតគាត់ក៏ឆ្លើយឡើងថាទេទេមិនមែនទេលោកគ្រូបច្ចេកទេសនេះគ្មានកន្លែងសម្រាប់សាសនាភក្តីគ្មានកន្លែងសម្រាប់ភក្តីភាពទេគាត់មិនយល់ព្រមទេដូច្នេះខ្ញុំក៏សួរទៅគាត់វិញថាតើលោកយាយពិតជាមានជំនឿពិតជាមានការទុកចិត្តពិតជាមានភក្តីភាពមែនឬទេគាត់ក៏ឆ្លើយតបថាចាលោកគ្រូតាមប្រពៃណីយើងជាអ្នកកាន់សាសនាភក្តីនេះយើងមានភក្តីភាពមានជំនឿមានការទុកចិត្តខ្លាំងណាស់ទៅលើព្រះអាទិទេពនៅប្រទេសឥណ្ឌាគេនិយមធ្វើពិធីបន់ស្រន់និងលាបំណន់ណាស់តើពិធីនេះវាយ៉ាងដូចម្ដេចឧបមាថានៅក្នុងគ្រួសារមួយមានមនុស្សម្នាក់មានជំងឺមេគ្រួសារឬម្ដាយឪពុកទៅព្រះវិហារថ្វាយបង្គំព្រះអាទិទេពនេះឬព្រះអាទិទេពនោះហើយក៏និយាយបន់ស្រន់ថាអោព្រះម្ចាស់ថ្លៃហើយសូមមេត្តាជួយកូនប្រុសកូនស្រីខ្ញុំឲ្យបានជាសះស្បើយទៅកាលណាកូនប្រុសកូនស្រីខ្ញុំជាសះស្បើយហើយខ្ញុំនឹងថ្វាយបង្អែមដែលមានតម្លៃ5រូបីតើលោកយាយមានធ្វើពិធីបន់ស្រន់បែបនេះដែរឬទេចាលោកគ្រូប្រកាសមែនហើយគេនិយមធ្វើច្រើនណាស់ខ្ញុំក៏ឆ្លើយថាលោកយាយបើដូច្នេះលោកយាយក៏មានជំនឿទៅលើព្រះអាទិទេពរបស់លោកយាយទេជាដំបូងព្រះអាទិទេពត្រូវតែមើលកូនប្រុសកូនស្រីឲ្យបានជាសះស្បើយជាមុនសិនទើបលោកយាយថ្វាយប្រាក់5រូបីលោកយាយគ្មានជំនឿទៅលើព្រះអាទិទេពសូម្បីតែ5រូបីក៏គ្មានផងនេះជាចំនួនភក្តីភាពនេះជាចំនួនភក្តីភាពជាដំបូងអ្នកឲ្យរួចហើយអ្នកយកមកវិញឲ្យហើយយកមកវិញនេះមិនមែនជាភក្តីភាពទេនេះគ្រាន់តែជាភក្តីភាពងងឹតងងុលតែប៉ុណ្ណោះវាគ្មានប្រយោជន៍អ្វីទេគឺការនេះហើយដែលបានកើតឡើងនៅក្នុងនាមនៃភក្តីភាពអ្នករងចាំចង់បានអ្វីមួយជាដរាបព្រះអាទិទេពត្រូវតែធ្វើអ្វីមួយឲ្យខ្ញុំសិនគឺគេរងចាំអ្វីមួយជាដរាបនេះមិនមែនជាភក្តីភាពបរិសុទ្ធទេអ្នកខ្លះនិយាយថាគេជាអ្នកមានភក្តីភាពមានសទ្ធាជ្រះថ្លាយ៉ាងខ្លាំងចំពោះព្រះរាមមានសទ្ធាជ្រះថ្លាចំពោះព្រះរាមដែលជាបុគ្គលមានគុណសម្បត្តិល្អបែបនេះជាការអស្ចារ្យណាស់អ្នកនឹកឃើញគុណសម្បត្តិទាំងនេះហើយខំសាកល្បងបញ្ចូលគុណសម្បត្តិនេះមកនៅក្នុងជីវិតរបស់អ្នកគឺជាភក្តីភាពមួយយ៉ាងអស្ចារ្យប៉ុន្តែគេមិនធ្វើតាមគុណសម្បត្តិរបស់ព្រះរាមទេអ្នកប្រហែលជាបានដឹងឮរឿងរ៉ាវរបស់ព្រះរាមដែរព្រះរាមជាព្រះរាជបុត្រច្បងព្រះវររាជបិតាបានធ្វើសេចក្តីសម្រេចមួយដោយបានជាប់សន្យាជាមួយនឹងព្រះមហេសីក្មេងជាងគេម្នាក់ដែលចង់ឲ្យព្រះរាជបុត្រខ្លួនបានប្រែទៅជារាជទាយាទជាអ្នកស្នងរាជដូច្នេះទោះបីមានការទាស់ខុសឆ្គងយ៉ាងណាក៏ដោយព្រះបិតាបានសម្រេចថាព្រះរាមត្រូវទៅរស់នៅក្នុងព្រៃហ
ើយត្រូវហាមឃាត់មិនឲ្យចូលមកក្នុងព្រះនគរវិញកំណត់14ឆ្នាំព្រះរាជបុត្រក្មេងជាងគេព្រះនាមភិរតត្រូវបានទទួលរាជសម្បត្តិបន្តព្រះរាមក៏បានចាក់ចែងពីព្រះនគរដោយពេញចិត្តសូមទុកឲ្យព្រះអនុជយើងសប្បាយរីករាយនឹងរាជសម្បត្តិនៃព្រះបរមរាជវាំងនេះចុះយើងសប្បាយចិត្តណាស់យើងនឹងទៅរស់នៅសប្បាយនៅក្នុងព្រៃវិញរួចហើយព្រះរាមក៏បានយាងទៅក្នុងព្រៃទៅព្រះវររាជបិតាបានសោយទីវង្គតព្រះអនុជដែលមិនបាននៅពេលដែលព្រះបិតាបានធ្វើសេចក្តីសម្រេចនេះបានយាងមកដល់នៅពេលដែលព្រះរាជបុត្រជ្រាបរឿងនេះភ្លាមព្រះអង្គទាស់ព្រះរាជហឫទ័យខ្លាំងណាស់ព្រះរាមជាព្រះរាជទាយាទពិតប្រាកដមិនមែនយើងទេព្រះអង្គក៏យាងទៅក្នុងព្រៃហើយក៏បានទូលព្រះរាមថាម្ចាស់បងត្រូវតែយាងត្រឡប់ទៅព្រះរាជធានីវិញព្រះអង្គជាម្ចាស់រាជបល្ល័ង្កព្រះអង្គជាម្ចាស់រាជសម្បត្តិទូលបង្គំនឹងមករស់នៅក្នុងព្រៃនេះជំនួសព្រះអង្គវិញព្រះបិតាយើងបានសម្រេចប្រតិខុសហើយព្រះអង្គមិនបានសម្រេចដោយគតិបណ្ឌិតទេព្រះរាមជារាមច្បងមានបន្ទូលថាទេនេះជាបញ្ជារបស់ព្រះបិតាយើងព្រះអនុជត្រូវតែសប្បាយរីករាយនឹងរាជសម្បត្តិនេះចុះនៅក្នុងប្រវត្តិសាស្ត្រមនុស្សលោកមិនដែលឮមានបងប្អូនណាពីរនាក់ឆ្លោះប្រកែកគ្នាបែបនេះទេឯងត្រូវតែសប្បាយរីករាយនឹងរាជសម្បត្តិនេះចុះឯងត្រូវតែសប្បាយរីករាយនឹងរាជសម្បត្តិនេះចុះព្រះរាមជាបុគ្គលអស្ចារ្យបែបនេះគេនិយាយថាគេជាអ្នកមានភក្តីភាពចំពោះព្រះរាមបងប្អូនពីរនាក់តាំងខ្លួនថាជាអ្នកមានភក្តីភាពចំពោះព្រះរាមខ្លាំងណាស់តែអ្នកទាំងពីរឆ្លោះប្រកែកគ្នាពីរឿងរដ្ឋបវេនីរឿងអក្រက်តើដើម្បីអ្វីកាលណាគេចែកទ្រព្យសម្បត្តិគ្នាឯងបានពី3ដុល្លារលើអញឯងបានដីពី3ចំអាមលើអញដូច្នេះគេក៏តាំងឆ្លោះប្រកែកគ្នាប៉ុន្តែគេហៅខ្លួនគេថាជាអ្នកមានភក្តីភាពថាជាអ្នកគោរពបូជាចំពោះព្រះរាមខ្លាំងណាស់ភាពប្រទេសផ្ដាភក្តីភាពបែបនេះគ្មានប្រយោជន៍អ្វីទេរួចហើយគេចាត់ទុកព្រះរាមជាព្រះអតិទេពជាតួអវតារនៃព្រះអតិទេពដ៏មានឫទ្ធិអំណាចសូមមើលតែយើងបានធ្វើព្រះអតិទេពដ៏មានឫទ្ធិអំណាចកំសត់នេះទៅជាអ្វីយើងបានបន្ថោកតម្លៃព្រះអង្គអស់គឺជាការបន្ថោកតម្លៃព្រះអង្គខ្លាំងណាស់មានអ្នកខ្លះចាព្រះរាមលើថ្ងាសព្រះរាមលើដៃលើទ្រូងអ្នកខ្លះពាក់អាវបោះពុំរូបអសរព្រះរាមពីលើដើម្បីឲ្យព្រះរាមជ្រាបថាគេមានភក្តីភាពខ្លាំងណាស់ចំពោះព្រះអង្គធ្វើហាក់ដូចជាព្រះរាមសពតីខ្លាំងណាស់ដោយបានឮព្រះនាមព្រះអង្គដដែលបែបនេះមនុស្សចេះតែសូត្រព្រះនាមព្រះអង្គគ្រប់វេលាបើព្រះអង្គជាអ្នកបង្កបង្កើតលោកព្រះអង្គនឹងបង្កើតតែមនុស្សដែលសូត្រថាព្រះរាមគ្មានអ្វីក្រៅពីនេះឡើយពីព្រោះព្រះអង្គសពប្រតិយខ្លាំងណាស់នឹងពាក្យនេះបើព្រះអង្គសពប្រតិយតែនឹងព្រះនាមរបស់ព្រះអង្គពិតមែនតើព្រះអង្គមានភាពអាត្មានិយមបែបណាទៅគេបាននិយាយថាព្រះអាទិទេពបានបង្កើតមនុស្សលោកតាមរូបភាពរបស់ព្រះអង្គផ្ទាល់ប៉ុន្តែបើតាមមើលទៅវាហាក់ដូចជាមនុស្សលោកទេដែលបង្កើតព្រះអាទិទេពតាមរូបភាពតាមការចូលចិត្តរបស់គេផ្ទាល់យើងចង់បានព្រះអាទិទេពបែបណាយើងចេះតែខំសូត្រព្រះនាមព្រះអង្គយើងបង្កើតព្រះអាទិទេពបែបនោះតាមការប្រឌិតរបស់យើងផ្ទាល់ឧទាហរណ៍មានគោលការណ៍ព្រលម្នាក់ដែលពេញចិត្តនឹងឈ្មោះគាត់ណាស់រាល់ថ្ងៃមនុស្សត្រូវតែនិយាយអំពី Goenka តាមវិទ្យុក៏ Goenka ក្នុងទូរទស្សន៍ក៏ Goenka ក្នុងសារព័ត៌មានក៏ Goenka ហើយប្រជាជនក៏កសាងព្រះវិហារបូជាដល់ Goenka កសាងរូបចម្លាក់ Goenka រួចហើយគេក៏តាំងច្រៀងរាំថាជ័យយោ Goenka ជ័យយោ Goenka ហើយ Goenka ក៏ឡើងប៉ោងមោទនភាពយ៉ាងខ្លាំងអស្ចារ្យណាស់អស្ចារ្យណាស់អោគោអង្ការកំសត់ហើយកាលណាគាត់បង្កបង្កើតព្រះអតិទេពប្រឌិតមួយគាត់នឹងបង្កបង្កើតព្រះអតិទេពបែបនេះដែលប៉ោងមោទនភាពដោយបានឮឈ្មោះរបស់គាត់នេះហើយជាការដែលកើតឡើងកាលណាភក្តីភាពប្រែទៅជាភក្តីភាពងឹតគងុលអ្នកភ្លេងបណ្ដោះបណ្ដាលគំនិតល្អដែលចេញមកពីគុណសម្បត្តិទាំងឡាយហើយជាមួយគ្នានឹងការបណ្ដោះបណ្ដាលគំនិតល្អនេះអ្នកភ្លេងពង្រីកគុណសម្បត្តិទាំងនោះឲ្យរីកចម្រើនឡើងនៅក្នុងខ្លួននៅពេលនោះភក្តីភាពអាក្រក់ចង្រៃណាស់អ្នកខ្លះនិយាយថាខ្ញុំជាមនុស្សមានភក្តីភាពចំពោះព្រះយេស៊ូវគ្រីស្ទខ្លាំងណាស់អោអស្ចារ្យណាស់អរិយបុគ្គលមួយអង្គបែបនេះគឺជាព្រះរាជបុត្រមួយអង្គក្នុងចំណោមព្រះអរិយបុគ្គលគឺចំជាព្រះអរិយបុគ្គលចំពោះបុគ្គលណាមួយដែលពិតជាព្រះអរិយបុគ្គលមែនឬមិនមែននោះខ្នាតសម្រាប់វាស់គឺថាតើនៅពេលស្លាប់
บกูลนี่มีนจัดแบบน่ะหายปีด้ามเกมีนจัดแบบน่ะพระเยซูคริสต์ตรบานเกจองทเวติรนกรรมได้เล่าในเลือเชื่อชกางเราโคตรดอกอปจนในปีเลกิบานทเวติรนกรรมพระองค์อัดมีนสนามกำหังอัดมีนสนามในกาสอบกระเพื่อมอัดมีนสนามโตสะจมพัวเนี่ยได้ทเวอำเภอนี้มาเลือพระองค์เลยคือมีนแต่เมตตากรุณาปนอเอาเนี่ยแต่นุ่มเหมือนดังถ้าเกี่ยวกับปุ่งแต่ทเวไว้ทีเกี่ยวกับมนุษย์งงคลายส้มกลมดาโตจมพัวอำเภอระบอกคณีคณีเกี่ยวกับมนุษย์งงคลายทีพระองค์ปิดจีพระอะไรบกกลปรากฏแมนบานเนี่ยคลานในใจถากขยมเจเนี่ยมีนแพะอะไรเพียบจมพัวพระเยซูคริสต์เฮ้ยเหมือนบานปุ่งรีเมตตากรุณาหนึ่งสุฉันเตะจมพัวเนี่ยไอเตี้ยส้มใบแต่บันตั้งก็ขมิ้นพ้องนุ่มแพะอะไรเพียบนี้กลายเตยจีแพกได้เพียบงงเง็ดงงเวลเฮยในที่มพอดตาพระอาทิตย์เจียไว้กาเปิดเมตตากรุณาใส่กระไดบริสุทธิ์เจียพระอาทิตย์เฮยนี่เจียรัตพอลมุ้ยในกาเปิดในเมตตาในกรุณาในสุชันเตะในใส่กระไดบริสุทธิ์พระเยซูคริสต์เจียพระรัตพอลในคุณสมบัติแต่งอ่อนนี่พระองค์เจียอาวตารในพระอาทิตย์คุณสมบัติอย่างนี้สำคัญนะบายยังคอมซาละบองปุงรีคุณสมบัติอย่างนี้เอารีจำรานลางในขนมคลุ้นนุกวิแมนเฮยยังจะเนี่ยเมียนแพะได้เพียบละอ้อจำพวกพระเยซูคริสต์ประกอบแมนปุ่มนุกสาวเต๋เวียนปลายเตยจีแพะได้เพียบปลายเตยจีสัตย์เทียจะทลางงงเงินงงงลเวียกเมียนประสัตย์เพียบเวียนมันสะสัตย์เต๋เนี่ยคลานในเยถาขยมจีเนี่ยกรบโบจีประพุทธละอ้อนะเกบานปลายเตจิเนกรุบโบจีพระพุทธมีนสถิตจัตลาจมพัวพระพุทธบกุลเดบานตราดังปิงบ่อริโบบกุลเดบานรวยระดับปิงบ่อริโบปนตายบาสถิตจัตลานี่ปลายเตจิสถิตจัตลางงเงินงงุลนุกนับเป็นเดประลมสร้างสาราเกินหนึ่งเลือกได้กับบองทวายมังคุมหายโซธาปุตแทงสารนังแกชามิขยมสมยกพระพุทธจิตติปังตีระลึกขยมบานยกประพุทธจิตติปังตีระลึกรวยเฮยไอ้เหล่านี้เป็นมวยทั้งไงขยมเมียนเสรีเพียบหนึ่งเทเวไว้บานตามจำนองจัดขยมบานยกประพุทธจิตติปังตีระลึกคือนำใบพระองค์ช่วยลำดอกขยมตัวใบขยมประพฤติอำเภอกระยางหน้าก็ได้ก็พระองค์เติร์ดที่ช่วยลำดอกขยมปุ่มนุ่งสาวตาวิจามบาดไอ้หนึ่งยกประพุทธจิตติปังตีระลึกนี่จะเพียบประเดประดาเกมันโยธาตาพระองค์จ้องเมียนปุถะเดียกาธาดึงได้ตีในเพลิดทรวงดาเตือนปุถะบริษัทเอายกพระองค์จะตีปึงตีรลึกตาพระองค์จ้องมีนบรรทุลทานอย่างไม่คือจ้องเอายกคุณสมบัติในกาตราดังระบบตรุงมกจะตีปึงตีรลึกหายยกกาตราดังมกจะตีปึงตีรลึกนี่มีในถาปุงริกาตราดังเอารีจำรานล่างในขนมคลุ้นระบบเนี่ยคือกาตราดังระบบเนี่ยพัตโต้เหมือนแมนกาตราดังระบบเนี่ยไอเตียเต้ได้หนึ่งเราตีผมหนึ่งเอาเนี่ยมีนแต่กาตราดังระบบเนี่ยพัตโต้เต้ได้หนึ่งช่วยกาเปียเนี่ยก็มีนกาตราดังไอหน้าเตียเลยเนี่ยเตยแต่ยกกาตราดังระบบเนี่ยจิตติปึงตีระลึกเนี่ยเตยแต่ปุงริกุลสมบัตินี้ไอรีจำรานลายลูกตาแต่ทวียานี่ติบกาโซตักขยมยกประพุทธจิตติปึงตีระลึกมีในตรำตรายปมนุสาวดเวนังไพรเตจิสถียงเงินองโวลไฮประพุทธมันจ้องบังการอีกายนามวยเตตรงมันจ้องอ่อยมนุกการแต่ชราลางชราลางโซถาขยมสมโยประพุทธจิตติปึงตีระลึกดำใบอ่อยบานเตจิอีกายพุทธศาสนามวยทมจึงนี้มันแม่โดยชนตีปูปิงแต่อ่อยเมตตาในกาโรนาพระองค์มีพระมนองอ่อยมนุกบานรวยระดับปิตุกระบกลุ่นมนุษย์อาจการนิกายนี่หรือนิกายนุอาจจังปีสหกุมนี่หรือสหกุมนุอาจเมียนเพศนี่หรือเพศนุก็เมียนเอาไว้เขาคเนเต้เวียนตกในตีนี่ดอยมองอปีกาตราดังระบบพระองค์ตรงบานเราเคยพลอยได้ช่วยพระองค์ไอ้บานเต้จีบกุลตราดังหายดอยมองปีศิกไดอนัตอโซกะรณาตรงประตีนพลอยนี่บานเนี่ยมันเชียนเชิงได้ในเรือพลอยนิเต้นุแพะไดเพียบมันแม่นจีแพะไดเพียบเต้เวียกเมียนประสัติเพียบเต้พระองค์บานบังเรียนยืงอัมพีระเบียบถวายมังคุ้มประพุทธประพุทธมันแมนจีชมูระบอนานามเนตีคือจีกุลสมบัติระบอบกุลได้บานตาดังเนตนาก็ได้อาจไพร่เตยจีบกุลตาดังเมื่อรูปมันแมนเมียนแต่ประโกดดอมตีกาไพร่เตยจีบกุลตาดังมันแมนจีดำนาคาปัดมุกระบอบจุนนามเนตลายพระองค์ตายแต่เมียนพระมันตูถามมุนตถากฏเมียนประพุทธเจริญอัตแกนนี
hơi cầu tự tha cốt nâng miên bà Phật chả ơn ất kẹ nà nì. Bà ông bàn bằng riêng dương ông bìa biết thoai bằng cung bà Phật. Ye cha Buddha Atita cha ye cha Buddha yanagata. Bà Phật tàng ơ bìa đất tà ca ạ tay ta. Bà Phật tàng ơ con ông ạ nà cốt tà ca ạ nà kẹ ta. Pachupanna cha ye Buddha. Bà Phật tàng ơ con ông Pachupanna ca ni bà hai chi miên. Aham vandami sabbada. Khyom prakarana som thvai bangkum praput teang oh pi adatakal teu anakotakal ning nei knong pel pachyabanakal ni dai. Dochne neak mun chop chompeak ning nikay rue ongka na muoy lai. Ruoch hai neak dos kumnit lo ampi ka tra dang ampi kunna sambat nei ka tra dang dambei ning sa lobong pungrich ka tra dang ni oy rich chamran lang nei knong khluon. ตรงบ้านบังเรียนยืงอำเภอเบียดทวายมังกรประพฤติการนั้นเนี่ยทวายมังกรประพฤติ namo tassa bhagavato arahato samma sambuddhassa namo tassa ប្រែមកតែខ្ញុំប្រកាសរណាសូមថ្វាយបង្គំចំពោះបុគ្គលណាមួយដែលមានគុណសម្បត្តិទាំងនេះ namo tassa ភគវតោ Arahatau Sama Samputthasa Nẹ đại bàn rùi rõ đọc bình bò rì bố hai bàn trả đăng Đói xa cả prang prang tỏa khluôn khi nhông prakat rõ ná Xôm thua bằng cung chăm puốc bọc quân bạp nì Nẹ thua bằng cung Nẹ thua bị thi mùi đại hai thá bồ chìa Miên bị thi bồ chìa mùi đại hai thá xa mì xạ bồ chìa Cứ bồ chìa mình bò rì sật Nẹ miên praput rùp mùi ong Nẹ thua tiền thúp lại bà cá Nẹ thua bằng cung Hai nị dây thả Khyom prakarana som bo chia chumpo praput. Te, man man do chanai te, ni kư sa mi sa po chia. Yung trai te thua ni ra mi sa po chia. Ta ni ra mi sa po chia nung yang ni bada. Praong miên pramantul tha. Dhamma nu dhamma patipattiya buddhang puje mi. Karna khyom bo chia chumpo praput. Ni miên nai tha, khyom kurup praput. Đói đa lưu mì kì bà thô, tăng bì thân ạ krot kriết bằng phót, rò hốt đo thân ạ là ất sô không bằng phót. Nẹ chạp đàm bì sâl, đà chì phân ạ krot kriết bằng phót nây bà thô, rùi hơi nẹ bà đệ bát sà mà thị đài là ất on chiêng mùn, rùi mong nẹ bà đệ bát bà nhá, đài căn tài là ất on chiêng mùn tử tiệt. Nẹ tờ hùa bì nì thàm tiết, hơi bì sao khơi bà nè biến, kà bất tì bằng phót đài là ất sô không chì tì bằng phót. Nì hơi chì rò biếp đà nẹ cổ rục bà phút. Tham mía nụ tham mẹ, bà đề bà tì giá, bột thang bồ chế mị. Cà priên bà đài rô bọc bà thô, tờ tài dô lợi cho bà lùa. Phẹc đầy phiếp chăm phuốc chôn nà mà nẹ, mình trai khai tờ chì phẹc đầy phiếp ngô ngất ngô tê. Bồm nông sao hát việc cơ miên bà sát tì phiếp tê. Đôi khả niên ý đái, đòi miên ca cổ rô bồ chia chăm phuốc bà phất. Kê trời tì khom nức, côn nô xâm bát rô bọc bà ông. Ta côn nô xâm bát rô bọc bà phất giang đời mẹ đ Kuna sammata bahwa praong ke. Iti pisu bhagava arahang sama sambuddho vijja charana sampanno sugato lokavidu anuttaro purisa dhamma sarathi sattha deva manussanang buddho bhagavati. Iti pisu bhagava. พระองค์ជាព្រះភគវន្តតើព្រះភគវន្តជាអ្វីក្នុងរយៈពេលមួយព្រាំសតវត្សប្រទេសឥណ្ឌាបានបាត់បង់នៃរបស់ពាក្យភគវន្តអរលីងសពថ្ងៃនេះព្រះភគវន្តនៅឯណេះនៅឯណោះនៅគ្រប់ទិសទីដូចជាកង្កែប្រដៅភ្លៀងមនុស្សគ្រប់គ្នាទៀមទាថាគេជាព្រះភគវន្តដូច្នេះតើព្រះភគវន្តយ៉ាងនេះម្ដេចបគ្គរាគូតិភគវ បគ្គមោហោតិភគវៈអ្នកដែលបានកំចាត់បងរាគៈការលោភលន់អ្នកដែលបានកំចាត់បងទោសៈការស្អប់ខ្ពើមអ្នកដែលបានកំចាត់បងមោហៈសេចក្តីល្ងងខ្លៅការភាន់ច្រឡំការយល់ខុសទាំងអស់អ្នកដែលរស់នៅក្នុងភាពនៃការរួចរដោះហៅថាព្រះភគវន្តដូច្នេះបើគ្រឿងសែងមងទាំងអស់នេះនៅមិនទាន់រលឿងដាច់ឬគល់អស់នៅឡើយទេនោះការហៅខ្លួនឯងថាព្រះភគវន្តមិនត្រឹមត្រូវទេ
អ្នកមានគំនិតល្អចង់ពង្រីកគុណសម្បត្តិរបស់ព្រះអង្គឲ្យរីកចម្រើនឡើងនៅក្នុងខ្លួនបន្តិចម្ដងបន្តិចម្ដងអ្នកត្រូវបានរួចឲ្យដោះពីរាគៈទោសៈមោហៈពីការលោភលន់ការស្អប់ខ្ពើមពីសេចក្តីងងឹតខ្លាំងនៅពេលនោះអ្នកពិតជាគោរពបូជាព្រះពុទ្ធអ្នកពិតជាមានភក្តីភាពចំពោះព្រះអង្គមែនអរហង្សតាមភាសាបុរាណនៃប្រទេសឥណ្ឌាអរិមានន័យថាសត្រូវអរហង្សមានន័យថាអ្នកដែលបានសម្លាប់សត្រូវទាំងអស់សាស្ត្រាចារ្យនៃអហង្សាតើព្រះអង្គអាចសម្លាប់ដំណាកើតប៉ុន្តែព្រះអង្គបានសម្លាប់សត្រូវរបស់ព្រះអង្គទាំងអស់តើនរណាជាសត្រូវរបស់យើងគ្មាននរណាក្រៅជាសត្រូវរបស់យើងទេអរហង្សគឺអ្នកដែលបានកម្ចាត់គ្រឿងសង្មងទាំងអស់គឺអ្នកដែលគ្មានស្នាមកិលេសនៅក្នុងចិត្តព្រះអង្គបានប្រែទៅជាព្រះអរហង្សពីព្រោះព្រះអង្គបានកម្ចាត់សត្រូវទាំងអស់ហើយសម្មាសម្ពុទ្ធោព្រះអង្គបានត្រាស់ដឹងពេញបរិបូរដោយសារការប្រឹងប្រែងរបស់ព្រះអង្គផ្ទាល់មនុស្សគ្រប់គ្នាត្រូវតែបានត្រាស់ដឹងពេញបរិបូរដោយសារការប្រឹងប្រែងរបស់ខ្លួនផ្ទាល់អេតេបិសោភគវីអរហង្សសម្មាសម្ពុទ្ធោវិជ្ជាចរណៈសម្បណ្ណោលោកមានវិជ្ជានិងចរណៈល្អឥតខ្ចោះនេះមានន័យថាទាំងខាងការអនុវត្តទាំងខាងទ្រឹស្ដីលោកយល់ធម៌នៅថ្នាក់ខ្ពស់បំផុតវិជ្ជាមានន័យថាបញ្ញាញាណមានន័យថាគតិបណ្ឌិតរួចហើយគេយកមកអនុវត្តនៅក្នុងការរស់នៅរាល់ថ្ងៃនេះហើយជាគុណសម្បត្តិរបស់ព្រះពុទ្ធយថាវាទីតថាការីយថាការីតថាវាទីអ្វីអ្វីដែលព្រះអង្គសម្ដែងទ្រង់អនុវត្តនៅក្នុងការរស់នៅអ្វីអ្វីដែលព្រះអង្គបដិបត្តិទ្រង់សម្ដែងតែពីរឿងនឹងគ្មានអ្វីក្រៅពីនឹងឡើយហេតុនេះហើយបានជាគេប្រទានព្រះនាមថាព្រះតថាគតអ្នកដែលបានដើរនៅលើមាគ៌ានៃការពិតហើយដែលបានទៅដល់គោលដៅទីបំផុតបរមត្ថសច្ចៈហើយបើយើងនិយាយថាយើងជាអ្នកគោរពបូជាចំពោះព្រះពុទ្ធយើងត្រូវតែដើរតាមមាគ៌ានេះមួយជំហានម្ដងមួយជំហានម្ដងជាមួយនឹងការពិតនេះគឺវិជ្ជាចរណៈសម្បណ្ណោសុគតោសុគតោប្រែមកថាជំហាននីមួយនីមួយដែលព្រះអង្គឈានជាជំហានត្រូវដោយកាយដោយវាចាឬដោយចិត្តព្រះអង្គមិនអាចធ្វើអ្វីមួយដែលអាចធ្វើទុកដល់អ្នកដទៃឡើយយើងក៏ត្រូវតែខំពង្រីកគុណសម្បត្តិនេះឲ្យរីកចម្រើនឡើងនៅក្នុងខ្លួនយើងដែរជំហាននិងអំពើនីមួយនីមួយរបស់យើងត្រូវតែជាជំហាននិងអំពើមានប្រយោជន៍មិនផ្ដល់ទុកទោសដល់អ្នកដទៃឡើយលោកវិទូព្រះអង្គបានដឹងការពិតអំពីសកលលោកទាំងមូលនៅក្នុងក្របខ័ណ្ឌនៃប្រកាយយើងក៏ចាប់ផ្ដើមឈានជំហានដើម្បីទៅពិសោធន៍ការពិតអំពីសកលលោកទាំងមូលនៅក្នុងក្របខ័ណ្ឌកាយយើងផងដែរក្នុងជីវិតរបស់ព្រះអង្គទាំងមូលទ្រង់ចេះតែជួយមនុស្សលោកដោយក្តីមេត្តានិងករុណាយ៉ាងក្រៃលែងព្រះអង្គបានសម្រេចការត្រាស់ដឹងពេញបរិបូរណ៍ក្នុងព្រះជន្មាយុ35ព្រះវស្សាហើយបានយាងចូលកាន់ព្រះនិព្វានក្នុងព្រះជន្មាយុ80ព្រះវស្សាអររយៈពេល45ឆ្នាំទាំងថ្ងៃទាំងយប់ព្រះអង្គជួយមនុស្សលោកជាប់រហូតទុកមាននៅគ្រប់ទីកន្លែងមនុស្សរងទុកជាអតិបរមាព្រះអង្គបានរកឃើញបច្ចេកទេសដែលជាមាគ៌ាមួយយ៉ាងអស្ចារ្យហើយពោពេញទៅដោយករុណាអាណិតអាសូរទ្រង់ចេះតែខំជួយមនុស្សលោកទាំងថ្ងៃទាំងយប់ទ្រង់ផ្ទុំមិនដល់ទី3ម៉ោងផងហើយនៅពេលផ្ទុំនោះទៀតទ្រង់គ្រាន់តែទម្រេតព្រះកាយដោយមានព្រះសតិដឹងនិងដោយគតិបណ្ឌិតផងដែរពេលដែលនៅសល់ពីនេះទ្រង់ចេះតែជួយសត្វលោកពេញមួយជីវិតទ្រង់ចេះតែជួយសត្វលោកនៅក្នុងព្រះជន្មាយុ80ព្រះវស្សាទ្រង់បានប្រកាសថាក្នុងរយៈពេល3ខែទៀតតថាគតនឹងចាកចោលកាយនេះហើយតើព្រះអង្គនឹងយាងទៅកាន់ទីណានៅពេលនោះព្រះអង្គគង់នៅកន្លែងមួយនាផ្នែកខាងកើតនៃប្រទេសឥណ្ឌាទ្រង់សម្រេចប្រទេសយាងទៅក្រុងកុសិនារាដែលជាក្រុងធំមួយនៅកណ្ដាលផ្នែកខាងជើងនៃប្រទេសឥណ្ឌាព្រះអង្គយាងទៅដល់ទីនោះនៅចុងរាត្រីនៃថ្ងៃពេញបូរមីទ្រង់នឹងយាងចូលបរិនិព្វាននៅទីនោះហើយទ្រង់ផ្ទំនៅក្រោមដើមឈើព្រះអានន្ទជាឧបត្ថាកនៅចាំគាល់បម្រើរបស់ព្រះអង្គនៅទីនោះមួយរំពេចនោះស្រាប់តែមានគំនិតមួយកើតឡើងនៅក្នុងប្រតីរបស់ព្រះអានន្ទព្រឹកស្អែកនេះនៅពេលភ្លឺស្រាងស្រាងព្រះពុទ្ធនឹងយាងចូលបរិនិព្វានហើយមានមនុស្សរាប់ពាន់នាក់នៅទីក្រុងជាអ្នកគោរពបូជាព្រះអង្គ
កាលណាគេដឹងថាព្រះអង្គបានយាងមកក្បែរទីក្រុងរបស់គេគេនឹងយល់ថាអាត្មាអញជាមនុស្សមិនបានការដោយមិនបានឲ្យដំណឹងទៅគេឲ្យបានដឹងផងពុំនោះសោតយ៉ាងហោចណាស់យើងនឹងបានឃើញហើយបានថ្វាយបង្គំព្រះអង្គដែរនៅពេលដែលព្រះអង្គនៅមានបច្ចុប្បន្នអាយុគង់នៅឡើយនេះជាភារកិច្ចរបស់អាត្មាអញដែលត្រូវតែប្រកាសប្រាប់អ្នកទាំងនោះគិតដូច្នោះហើយព្រះអានន្ទក៏បាននិមន្តទៅកាន់ទីក្រុងហើយប្រាប់ដំណឹងដល់មនុស្សតែម្នាក់ឬពីរនាក់តែប៉ុណ្ណោះដំណឹងក៏បានឮសុសសាយទៅដល់គ្រប់ទីកន្លែងប្រជាជនជាច្រើនបានចាប់ផ្ដើមនាំគ្នាចូលមកយ៉ាងច្រើនកកព្រឹកស្អែកនេះព្រះអង្គនឹងយាងចូលបរិនិព្វានហើយដូច្នេះយើងត្រូវតែទៅថ្វាយបង្គំព្រះអង្គនៅពេលដែលទ្រង់មានបច្ចុប្បន្ននៅឡើយមនុស្សជាច្រើនបានចូលមកព្រះអានន្ទមិនដឹងជាធ្វើយ៉ាងណាដើម្បីនឹងរៀបចំឲ្យបានស្រួលបួលទ្រង់ក៏បានប្រកាសសុំថាសូមអ្នកទាំងអស់គ្នាមេត្តាអញ្ជើញចូលមកជាជួរបន្តបន្តគ្នាដើម្បីឲ្យមនុស្សកាន់តែច្រើនឡើងច្រើនឡើងអាចចូលមកថ្វាយបង្គំព្រះអង្គបានសូមអ្នកទាំងឡាយចូលមកហើយចេញទៅដើម្បីឲ្យមានកន្លែងសម្រាប់អ្នកទាំងអស់គ្នាបឋមយាមនៃរាត្រីបានកន្លងផុតទៅហើយមជ្ឈមយាមក៏បានកន្លងផុតទៅទៀតបច្ឆមយាមនៃរាត្រីកំពុងតែខិតទៅរកទីបញ្ចប់ហើយនៅសល់តែ2-3នាទីទៀតប៉ុណ្ណោះព្រះអង្គនឹងយាងចូលបរិនិព្វានហើយមនុស្សនៅតែមានទៀតយ៉ាងច្រើនកកមានមនុស្សម្នាក់ឈរនៅមុខជួរមិនព្រមដើរទៅមុខហើយក៏និយាយថាទេព្រះអង្គចង់ឲ្យទូលបង្គំមកថ្វាយបង្គំព្រះពុទ្ធតើថ្វាយបង្គំប្រកាយនេះឬតើទូលបង្គំនឹងបានប្រយោជន៍អីអំពីការថ្វាយបង្គំនេះទូលបង្គំចូលមកនេះដើម្បីនឹងរៀនបច្ចេកទេសដ៏អស្ចារ្យអំពីព្រះអង្គទូលបង្គំដឹងថាព្រះអង្គបានសម្រេចការត្រាស់ដឹងពេញបរិបូរណ៍ហើយចេះបច្ចេកទេសនេះទូលបង្គំមិនដឹងថាតើព្រះសាវកទាំងអស់នឹងបានរៀនអ្វីទេក្រោយពេលដែលព្រះអង្គយាងចូលបរិនិព្វានទៅព្រះសាវកទាំងនោះអាចបង្រៀនត្រឹមត្រូវឬមិនត្រឹមត្រូវតែនៅពេលដែលព្រះអង្គនៅពេលមានប្រជញ្ញនៅឡើយទូលបង្គំចង់រៀនបច្ចេកទេសនេះពីព្រះអង្គផ្ទាល់ព្រះអានន្ទមានបន្ទូលថាមើលចុះនៅតែ2-3នាទីទៀតទេព្រះអង្គនឹងយាងចូលនិព្វានហើយពេលនេះមិនមែនជាពេលដែលព្រះអង្គត្រូវបង្រៀនធម៌ដល់អ្នកទេបុរសនៅតែនិយាយដដែលថាទេខ្ញុំមិនទៅណាទេមិនអីទេបើអ្នកមិនចង់ចូលទៅថ្វាយបង្គំទេចូលអ្នកចេញទៅចុះទុកឱកាសឲ្យអ្នកឯទៀតចូលមកថ្វាយបង្គំព្រះអង្គផងបុរសមិនថ្វាយបង្គំទេហើយដើរចេញទៅក៏មិនទៅដែរពាក្យសម្ដីទាំងអស់នេះបានលេចជ្រាបទៅដល់ព្រះការរបស់ព្រះពុទ្ធមានអ្នកខ្លះទៅទន្លេគង្គាដើម្បីដងទឹកមួយកំប៉ុងមកផឹកឲ្យបាត់ស្រេកស្រាប់តែមានគេនិយាយថាទេអ្នកឯងមិនអាចដងទឹកបានទេចូលគ្រាន់តែថ្វាយបង្គំទន្លេគង្គារួចហើយចូលដើរចេញទៅទន្លេគង្គានៃសក្តិអាណិតអាសូរក៏ចាប់ផ្ដើមហូរហៀរឡើងមនីលអានន្ទចូលអ្នកអនុញ្ញាតឲ្យអ្នកនោះចូលមកចុះគាត់ត្រូវការធម៌គាត់ជាមនុស្សសំរម្យនឹងទទួលធម៌ហើយតថាគតនឹងបង្រៀនធម៌ដល់គាត់នៅពេលហៀបនឹងចូលបរិនិព្វានទៅហើយព្រះអង្គក៏នៅតែបង្រៀនធម៌ដែរយ៉ាងហោចណាស់ក៏មានមនុស្សម្នាក់បានស្គាល់ធម៌ទៀតដែរគ្មានពេលណាមួយដែលត្រូវខាត់បងចោលអាសាឥតកាលឡើយគ្រាន់តែជួយមនុស្សសលោកដោយមិនគិតដល់ការនឿយហត់ផ្ទាល់របស់ព្រះអង្គឡើយបើយើងពង្រីកសេចក្តីអាណិតអាសូរពង្រីកមេត្តាសុឆន្ទៈការបំរើដោយមិនគិតប្រយោជន៍ផ្ទាល់ខ្លួនបែបនេះឲ្យរីកចម្រើនឡើងសូម្បីតែបន្តិចបន្តួចក៏ដោយនោះពាក្យដែលយើងហៅថាយើងជាអ្នកគ្រប់បូជាចំពោះព្រះពុទ្ធទើបវាមានន័យពិតប្រាកដពុំនោះសោតវាគ្រាន់តែជាពិធីបុណ្យឬពិធីសាសនាមួយតែប៉ុណ្ណោះគ្មានប្រយោជន៍អ្វីទេអ្នកខ្លះនិយាយថាខ្ញុំសូមយកព្រះធម៌ការព្រានប្រដៅរបស់ព្រះពុទ្ធជាទីពឹងទីរលឹកខ្ញុំជាអ្នកគោរពបូជាព្រះធម៌ខ្លាំងណាស់តើព្រះធម៌ជាអ្វីបើគេមិនយល់ព្រះធម៌ថាជាអ្វីទេបើគេគ្រាន់តែនិយាយថាខ្ញុំសូមយកព្រះធម៌ជាទីពឹងទីរលឹកនោះការនិយាយបែបនេះគ្មានប្រសិទ្ធភាពទេកាលណាអ្នកយកព្រះធម៌ជាទីពឹងទីរលឹកបើអ្នករស់នៅតាមគន្លងធម៌ហើយអ្នកពង្រីកធម៌ឲ្យរីកចម្រើនឡើងនៅក្នុងខ្លួនបើអ្នកពង្រីកសីលសមាធិបញ្ញាឲ្យរីកចម្រើនឡើងនៅក្នុងខ្លួននោះវាមានន័យនឹងនិយាយថាខ្ញុំសូមយកព្រះធម៌ជាទីពឹងទីរលឹកពុំនោះសោតវាគ្មានប្រយោជន៍វាគ្មានន័យអ្វីទេតើព្រះធម៌ជាអ្វីព្រះធម៌មិនមែនជានិកាយឬជាសាសនាណាមួយទេព្រះធម៌ជាច្បាប់សកលជាច្បាប់ធម្មជាតិបើគេរស់នៅចិញ្ចឹមជីវិតស្របទៅតាមច្បាប់ធម្មជាតិ
នោះវាមែនហើយគឺគេបានយកព្រះធម៌ជាទីពឹងទីរលឹកមែនតែនព្រះសម្មាសម្ពុទ្ធបានពន្យល់អំពីគុណសម្បត្តិ6យ៉ាងរបស់ព្រះធម៌គេត្រូវតែខំប្រឹងប្រែងដើម្បីឲ្យយល់ថាតើគុណសម្បត្តិទាំងនោះមាននៅក្នុងខ្លួនគេឬក៏អត់មានទេពុំនោះសោតក្នុងនាមនៃព្រះធម៌គេអាចនៅជាប់ជំពាក់ជាមួយនឹងនិកាយជាមួយនឹងជំនឿឬលទ្ធិបែបណាមួយជាមិនខានតើគុណសម្បត្តិនៃព្រះធម៌បរិសុទ្ធមានអ្វីខ្លះสักขาตุภควตาธรรมุสันติติกุอกาลิกุเอหิปัสสิกุอัปปนัยกุปัจจัตตังเวดิตบบุวิญญูเหติสวัคขาตาภควตาธรรมุสวัคขาตาแปลมกถะประท้อตรัยแต่ปุญญุลอัยบานฉบับลัวដែលមនុស្សធម្មតាអាចយល់បានគ្មានអ្វីតាក់ទងនឹងភាពអាកំបាំងនិងលបែងប្រាជ្ញាឈ្លាសវៃទេព្រះធម៌ត្រូវតែពន្យល់បានដោយពាក្យយ៉ាងងាយជាទីបំផុតលុះត្រាតែគេយល់ទើបគេអាចធ្វើតាមបាននេះហើយជាគុណសម្បត្តិទី1របស់ព្រះធម៌គឺស្វាខតោគុណសម្បត្តិទី2គឺសន្តិដ្ឋិកោការពិតដែលអ្នកបានពិសោធន៍ឃើញដោយខ្លួនឯងជាធម៌ការពិតដែលបុគ្គលតាដឹងពិសោធន៍ឃើញការពិតដូចដែលបានពន្យល់នៅក្នុងគម្ពីរការពិតដែលគ្រូអ្នកបានពិសោធន៍ឃើញមិនមែនជាការពិតចំពោះអ្នកទេអ្វីដែលអ្នកពិសោធន៍ឃើញដោយភ្នែករបស់អ្នកផ្ទាល់អ្វីដែលអ្នកពិសោធន៍ឃើញតាមការពិសោធន៍របស់អ្នកផ្ទាល់មួយជំហានម្ដងមួយជំហានម្ដងជាសន្តិដ្ឋិកោអ្នកអាចចាប់ផ្ដើមជាមួយនឹងការពិតយ៉ាងក្រោតក្រៀតអ្វីទោះខុសទេនេះជាការពិតរបស់អ្នកនេះជាការពិសោធន៍ផ្ទាល់របស់អ្នកនេះជាបញ្ញារបស់អ្នកផ្ទាល់ហើយអ្នកចេះតែខំធ្វើការជាមួយនឹងការពិតនេះតទៅទៅអ្នកមុខជានឹងពិសោធន៍ឃើញការពិតដែលកាន់តែល្អិតអន្លើងល្អិតអន្លើងជាមិនខានអ្នករករកវិស័យចិត្តនិងកាយទាំងស្រុងអ្នកពិសោធន៍ឃើញការពិតអំពីចិត្តនិងកាយរួចហើយអ្នកទៅហួសពីនេះទៅទៀតហើយពិសោធន៍ឃើញរបស់ដែលនៅហួសពីចិត្តនិងកាយតទៅទៀតសវកខតោភគវតាធម្មោសន្តិដ្ឋិកោអកាលិកោគុណសម្បត្តិទី3គឺអកាលិកោដើម្បីទទួលលទ្ធផលនៃការបដិបត្តិធម៌អ្នកមិនត្រូវរង់ចាំពេលយូរទេមិនមែនបដិបត្តិធម៌នៅពេលឥឡូវនេះហើយទទួលប្រយោជន៍នៅជាតិក្រោយទេតើអ្នកបានចំណេញអ្វីខ្លះនៅពេលឥឡូវនេះពិតមែនហើយនៅពេលស្លាប់អ្នកនឹងបានទទួលផលប្រយោជន៍ប៉ុន្តែនៅពេលឥឡូវនេះតើអ្នកកំពុងតែទទួលផលប្រយោជន៍អ្វីខ្លះបើឥឡូវនេះអ្នកមិនបានទទួលផលប្រយោជន៍អ្វីទេនោះវាមិនមែនជាធម៌ទេអ្នកបានឈានដើរនៅលើមាគ៌ានៃព្រះធម៌អ្នកត្រូវតែបានទទួលប្រយោជន៍អំពីជំហាននេះលុះត្រាតែយ៉ាងនេះទើបវាពិតជាធម៌បរិសុទ្ធពុំនោះសោតវាមិនមែនជាធម៌ទេគេបានឲ្យឆែកមួយសន្លឹកមកខ្ញុំចុះថ្ងៃខែឆ្នាំជាមុនសម្រាប់បើកប្រាក់នៅពេលក្រោយពីធនាគារមួយដែលគ្មានរូបពិតប្រាកដតើខ្ញុំយកឆែកនេះទៅធ្វើអ្វីកើតគេត្រូវតែបានទទួលប្រយោជន៍អកាលិកោវាមិនត្រូវមានចន្លោះរវាងអំពើរបស់ខ្ញុំនិងលទ្ធផលដែលត្រូវបានទទួលឡើយអកាលិកោការផ្លាស់ប្ដូរត្រូវតែចាប់ផ្ដើមឡើងនៅក្នុងជីវភាពរបស់គេបើអ្នកពិតជាបានចាប់ផ្ដើមឈានជំហាននៅលើមាគ៌ាការផ្លាស់ប្ដូរមួយដើម្បីជាការល្អជាងមុនត្រូវតែចាប់ផ្ដើមឡើងភ្លាមនៅទីនេះក្នុងពេលឥឡូវនេះនិងក្នុងជាតិនេះគុណសម្បត្តិទី4គឺអេហេបាសិកោជាគុណសម្បត្តិសំខាន់មួយទៀតរបស់ព្រះធម៌បើគេពិតជាបានចាប់ផ្ដើមឈានតាមគន្លងធម៌គេត្រូវតែវិនិច្ឆ័យត្រូវតែសង្កេតមើលថាតើពិតជាគន្លងធម៌មែនឬមិនមែនអេហេបាសិកោនៃត្រឹមត្រូវរបស់ពាក្យនេះគឺថាសូមចូលមកហើយពិនិត្យមើលពិសោធន៍មើលដោយខ្លួនឯងអ្នកដែលបានចូលមករួមក្នុងធម៌សិក្សាមួយដូចជាធម៌សិក្សានេះនៅថ្ងៃទី4នៅថ្ងៃទី5នៅថ្ងៃទី6អ្នកខ្លះចាប់ផ្ដើមគិតឃើញថាអោនេះបានចំជាអស្ចារ្យម្ដាយខ្ញុំគួរតែចូលមករួមផងដែរឪពុកខ្ញុំគួរតែចូលមករួមផងដែរអ្នកនេះអ្នកនោះគួរតែចូលមករួមផងដែរហើយស្រាប់តែអ្នកដឹងខ្លួនថាខ្ញុំមកទីនេះដើម្បីពិនិត្យមើលដង្ហើមពិនិត្យមើលវេទនាខ្ញុំនឹងគិតរឿងនេះនៅពេលក្រោយរួចហើយជាថ្មីទៀតក្រោយនោះបន្តិចមកអ្នកក៏ចាប់ផ្ដើមគិតថាអោអ្នកនេះអ្នកនោះជាមនុស្សរងទុក្ខខ្លាំងណាស់ប្រកបណាស់ហើយបើមនុស្សនេះត្រូវចេះបច្ចេកទេសនេះនេះហើយជាអេហេបាសិកោជាគុណសម្បត្តិមួយរបស់ព្រះធម៌អ្នកមិនមែនលេងល្បែងខាងប្រាជ្ញាឆ្លៀសវៃទេ
អ្នកមិនលេងលបែងភក្តីភាពឬលបែងរំជួលចិត្តទេអ្នកពិតជាកំពុងតែពិសោធន៍ឃើញអ្វីមួយប្រកបណាស់អ្នកដែលបានមកចូលរួមក្នុងធម្មសិក្សាហើយនិយាយថាធម្មទេសនាអស្ចារ្យណាស់ធម៌អស្ចារ្យណាស់តើធម៌ទេសនាណាតើធម៌ណាអស្ចារ្យបើអ្នកគ្រាន់តែយកធម៌មកធ្វើជាការកំសាន្តខាងប្រាជ្ញាឆ្លៀវវៃនោះធម៌ឥតមានប្រសិទ្ធភាពទេមនុស្សចូលមកទីនេះហើយចម្រើនកម្មដ្ឋានដោយមកពីគេចម្រើនកម្មដ្ឋានទើបគេមិនអាចទ្រាំនៅស្ងៀមបានកាលណារយៈពេល10ថ្ងៃបានកន្លងផុតទៅគេក៏តាំងគិតថាទោះបីគេជួបនឹងអ្នកណាម្នាក់ក៏ដោយគេនឹងនិយាយថាអូនេះបានចំជាអស្ចារ្យខ្ញុំបានស្គាល់រសជាតិហើយគឺចំជាប្រសើរណាស់បច្ចេកទេសនេះបានជួយខ្ញុំអ្នកឯងក៏គួរទៅសាកល្បងមើលដែរនេះជាខ្នាតសម្រាប់វាស់ឲ្យដឹងថាតើគេពិតជាបានស្គាល់រសជាតិធម៌មែនឬទេបើគេពិតជាស្គាល់រសជាតិធម៌មែនគេមុខជានឹងបានទទួលផលប្រយោជន៍ខ្លះជាពំខានបើកាលណាគេបានទទួលប្រយោជន៍គេនឹកចង់ចែកប្រយោជន៍នេះជាមួយនឹងអ្នកឯទៀតបើមានអ្នកខ្លះជាអ្នកនិពន្ធពូកែគេនឹកចង់សរសេរអ្វីមួយដើម្បីឲ្យមនុស្សកាន់តែច្រើនឡើងច្រើនឡើងដឹងអំពីធម៌អ្នកខ្លះមិនដឹងថាមានបច្ចេកទេសប្រសើរជាងគេបែបនេះដែលមានគេកំពុងតែបង្រៀនទេបើគេជាវាគ្មិនពូកែខាងវោហាគេនឹងធ្វើសន្ទរកថានៅកន្លែងផ្សេងផ្សេងបើគេជាអ្នកមានប្រកាសទូធាគេនឹងធ្វើអំណោយទានជាប្រាក់កាន់តែច្រើនឡើងច្រើនឡើងដើម្បីឲ្យមនុស្សកាន់តែច្រើនឡើងច្រើនឡើងអាចចូលមកទទួលប្រយោជន៍អំពីធម៌មិនមែនអ្នកចង់ពង្រីកនិកាយអ្នកឲ្យធំទេមិនមែនអញ្ចឹងទេមនុស្សរងទុក្ខនៅគ្រប់កន្លែងបើមនុស្សកាន់តែច្រើនឡើងច្រើនឡើងបានមកជួបនឹងព្រះធម៌បើគេបានជួបនឹងបច្ចេកទេសនេះគេនឹងបានរួចរដោះអំពីទុក្ខរបស់គេគេមានមេត្តាមានករុណាបែបនេះឯងរួចហើយមានអ្នកខ្លះយល់ឃើញថាកាលណាខ្ញុំចូលទៅរួមក្នុងធម្មសិក្សាមួយខ្ញុំបានទទួលការផ្គត់ផ្គង់ទាំងអស់នេះដោយសារមានអ្នកឯទៀតបានផ្ដល់ឲ្យមិនគ្រាន់តែប៉ុណ្ណោះទេមានមនុស្សជាច្រើនបានបម្រើខ្ញុំដោយមិនគិតប្រយោជន៍ផ្ទាល់ខ្លួនព្រោះហេតុនេះហើយបានជាខ្ញុំអាចចម្រើនកម្មដ្ឋានដោយសន្តិភាពដោយស្រួលយ៉ាងនេះបានដូច្នេះខ្ញុំក៏ត្រូវចំណាយពេល10ថ្ងៃនៃជីវិតរបស់ខ្ញុំដែរខ្ញុំត្រូវទៅចូលទៅបម្រើក្នុងធម្មសិក្សាតាមរបៀបនេះមនុស្សចូលមកបម្រើក្នុងធម្មសិក្សាអេហិបាសិកោសូមឲ្យមនុស្សកាន់តែច្រើនឡើងច្រើនឡើងបានទទួលប្រយោជន៍ជាការល្អហើយកាលណាមានអ្នកខ្លះធ្វើអំណោយទានពីព្រោះមនុស្សកាន់តែច្រើនថែមទៀតអាចទទួលប្រយោជន៍ពីការផ្គត់ផ្គង់នេះប៉ុន្តែជាការប្រសើរណាស់ទៅទៀតកាលណាអ្នកខ្លះធ្វើអំណោយជាការបម្រើតែអ្នកឃើញឬទេគឺចេតនាដែលសំខាន់ជាងគេកាលណាអ្នកធ្វើអំណោយជាប្រកាសអ្នកឲ្យដើម្បីជួយរំដោះមនុស្សពីទុក្ខរបស់ខ្លួនអ្នកធ្វើអំណោយជាប្រកាសដើម្បីផ្ដល់ម្ហូបអាហារផ្ដល់ទឹកឬផ្ដល់ថ្នាំព្យាបាលរោគដល់មនុស្សខ្លះទាំងអស់នេះជាការល្អហើយប៉ុន្តែកាលណាអ្នកធ្វើអំណោយជាប្រកាសដើម្បីការបង្រៀនធម៌គឺគ្មានអ្វីអាចយកមកប្រៀបធៀបបានឡើយចេតនារបស់អ្នកចង់ឲ្យមនុស្សបានរួចរដោះអំពីទុក្ខទាំងស្រុងរបស់គេកាលណាអ្នកបម្រើកាលណាអ្នកធ្វើអំណោយជាប្រកាសពេលដែលអ្នកបានសម្រេចចិត្តធ្វើអំណោយជាប្រកាសនេះជាពេលមួយល្អអស្ចារ្យណាស់ចេតនារបស់អ្នកអស្ចារ្យណាស់ប៉ុន្តែកាលណាអ្នកបម្រើអស់រយៈពេល10ថ្ងៃអ្នកបម្រើជាប់រហូតអស់រយៈពេល10ថ្ងៃមិនដាច់ហើយគ្រប់ពេលដែលអ្នកនៅទីនេះអ្នកមានគំនិតយល់ឃើញថាមើលចុះមានមនុស្សជាច្រើនអ្នកណាស់ដែលបានទទួលព្រះធម៌បានរួចរដោះពីទុក្ខរបស់ខ្លួនអស់រយៈពេល10ថ្ងៃជាប់រហូតអ្នកពង្រីកបារមីចេតនាប្រកបដោយធម៌នេះអ្នកដែលផ្ដល់អំណោយជាការបម្រើយល់ឃើញតាមរបៀបនេះឯងងួនការខ្ញុំដឹងតាមរយៈការពិសោធន៍ផ្ទាល់កាលណាគេចាប់ផ្ដើមធ្វើអំណោយជាការបម្រើការចម្រើនកម្មដ្ឋានផ្ទាល់ខ្លួនរបស់គេនឹងប្រែទៅជាខ្លាំងឡើងខ្លាំងឡើងកាលណាអ្នកឲ្យម្ហូបអាហារទៅនរណាម្នាក់ធម្មជាតិនឹងជួយអ្នកមិនឲ្យជួបប្រទះនឹងការអត់ឃ្លានទេដូចគ្នានេះដែរកាលណាអ្នកធ្វើអំណោយធម៌ទៅអ្នកណាម្នាក់ធម៌របស់អ្នកនឹងប្រែទៅជាខ្លាំងឡើងខ្លាំងឡើងអ្នកបានទទួលធម៌ច្រើនឡើងថែមទៀតដូច្នេះតាមរបៀបនេះមនុស្សមានអេហិបាសិកោកាន់តែច្រើនឡើងច្រើនឡើងខ្ញុំបំរើកាន់តែច្រើនឡើងច្រើនឡើងដើម្បីឲ្យមនុស្សកាន់តែច្រើនឡើងច្រើនឡើងអាចទទួលធម៌នេះហើយជាគុណសម្បត្តិជាខ្នាតសម្រាប់វោះឲ្យដឹងថាតើគេពិតជាបានបដិបត្តិធម៌ប្រកបមែនឬមិនមែនគុណសម្បត្តិទី5របស់ព្រះធម៌គឺអោបនយិកោបើធម៌ជាធម៌បរិសុទ្ធនោះជ
ជំហាននីមួយនីមួយដែលអ្នកឈាននៅលើមេគីត្រូវតែនាំអ្នកឲ្យកាន់តែជិតឡើងជិតឡើងទៅរកគោលដៅទីបំផុតមេគីគឺវិញ្ញាណនេះឯងវាត្រង់ដូចជាផ្លូវសម្រាប់បើកបររថយន្តឥតមានការបត់បែនទៅកន្លែងណាមួយទេមិនមែនដូចជាអ្នកចូលទៅក្នុងផ្លូវទាល់មួយហើយត្រឡប់ថយក្រោយវិញនោះទេមិនមែនដូច្នោះទេជំហាននីមួយនីមួយនឹងនាំអ្នកទៅរកគោលដៅទីបំផុតនេះជាអោបនយិកោអាទិមង្គលយានការីមត្យមង្គលយានការីអន្តមង្គលយានការីវាផ្ដល់ប្រយោជន៍នៅខាងដើមវាផ្ដល់ប្រយោជន៍នៅកណ្ដាលវាផ្ដល់ប្រយោជន៍នៅខាងចុងបើអ្នកបដិបត្តិសិលអ្នកសង្កេតឃើញថាអ្នកចាប់ផ្ដើមទទួលប្រយោជន៍បើអ្នកបដិបត្តិសមាធិអ្នកបានទទួលប្រយោជន៍កាន់តែច្រើនបើអ្នកបដិបត្តិបញ្ញាអ្នកនឹងបានទទួលប្រយោជន៍កាន់តែច្រើនថែមទៀតបើអ្នកបានទៅដល់គោលដៅទីបំផុតអ្នកនឹងបានប្រយោជន៍ជាច្រើនឥតកណនីជំហាននីមួយនីមួយដែលអ្នកឈាននៅលើមេគីផ្ដល់លទ្ធផលល្អទោះបីជាការប្រឹងប្រែងតែបន្តិចបន្តួចក៏ដោយក៏គ្មានជំហានណាមួយហើយដែលបានឈាននៅលើមេគីធរនឹងប្រែទៅជាឥតប្រយោជន៍នោះឡើយគ្មានអ្វីឥតប្រយោជន៍ទេនេះហើយដែលគេហៅថាអោបនយិកោគុណសម្បត្តិទី6របស់ព្រះធរគឺបច្ចត្តង វេទិតាពោ វិញ្ញូហិតិបច្ចត្តង ការពិសោធន៍ឃើញផ្ទាល់ខ្លួនរបស់មនុស្សម្នាក់ម្នាក់គេអាចមកពីនិកាយនេះឬនិកាយនោះវាគ្មានអ្វីខុសគ្នាទេធម៌គឺសម្រាប់មនុស្សទូទៅទាំងអស់គ្នាមនុស្សទាំងអស់អាចទទួលប្រយោជន៍អំពីធម៌ដោយសារការបដិបត្តិផ្ទាល់ខ្លួនមិនមែនថាទាល់តែអ្នកផ្លាស់មកកាន់សាសនាពិសេសនេះជាមុនសិនទើបសាសនាពិសេសនេះនឹងជួយអ្នកនោះទេបើដូច្នេះមែននោះវាមានអ្វីមួយមិនស្រួលហើយតែវាមិនមែនដូច្នោះទេអ្នកណាក៏ដោយក៏អាចទទួលផលប្រយោជន៍អំពីធម៌បានដូចគ្នាដែរហិណ្ឌូអាចហៅខ្លួនគេថាហិណ្ឌូគ្រីស្ទានថាគ្រីស្ទានជីវិតថាជីវិតអ៊ីស្លាមថាអ៊ីស្លាមពុទ្ធមេមិកៈថាពុទ្ធមេមិកៈគ្មានអ្វីខុសគ្នាទេមនុស្សលោកគឺមនុស្សលោកដោយមកពីអវិជ្ជាគេចេះតែបង្កបង្កើតលោភៈទោសៈលោភៈទោសៈហើយដោយមកពីហេតុនេះទើបបានជាគេនៅតែអន្តែអន្តែងនៅតែរងទុក្ខជាខ្លាំងមានមាគីដើម្បីនឹងកំចាត់ទុកចោលដោយកំចាត់គ្រឿងសាងមងចេញពីចិត្តមនុស្សគ្រប់គ្នាអាចបដិបត្តិហើយទទួលលទ្ធផលបានដូចគ្នាបច្ចតាំងវេទិតាពោវាត្រូវតែជាការពិសោធន៍ខ្លួនឯងដោយចំពោះបើអ្នកលេងល្បែងខាងប្រាជ្ញាឆ្លៀសវៃនោះវាគ្មានប្រសិទ្ធភាពទេនៅប្រទេសឥណ្ឌាមុនពុទ្ធសម័យក្នុងពុទ្ធសម័យនិងក្រោយពុទ្ធសម័យមានការប្រៀនប្រដៅដូចគ្នាទាំងអស់អំពីរឿងផ្លូវចិត្តគឺការរំដោះចេញពីលោភៈទោសៈមោហៈគ្មានអ្វីជារឿងថ្មីទេរឿងទាំងអស់នោះសុទ្ធតែនៅក្នុងប្រាជ្ញាឆ្លៀសវៃនៅក្នុងរំជួលចិត្តទាំងអស់ប៉ុន្តែនៅទីនេះមានរបស់មួយថ្មីឥឡូវនេះមានបុគ្គលមួយអង្គបានបង្ហាញរបៀបដើម្បីនឹងចេញឲ្យផុតពីលោភៈតាមការចាក់ស្ដែងចូលពីនិតមើលវេទនារបស់អ្នកលោភៈចាប់ផ្ដើមឡើងដោយមកពីវេទនាជាសោកមួយចូលរំដោះខ្លួនចេញពីទោសៈចូលពីនិតមើលវេទនារបស់អ្នកកាលណាមានវេទនាជាទុក្ខមួយកើតឡើងនោះទើបទោសៈចាប់ផ្ដើមឡើងមានបុគ្គលមួយអង្គបានបង្រៀនតាមការបដិបត្តិនេះហើយជាបច្ចតាំងវេទិតពោតាមរយៈវេទនាគេត្រូវទៅយល់ការពិតហើយរំដោះខ្លួនចេញពីទុក្ខវិញ្ញូហេមនុស្សមានគតិបណ្ឌិតអាចធ្វើយ៉ាងនេះបានអ្នកអាចបដិបត្តិយ៉ាងនេះបានមនុស្សទាំងអស់គ្នាអាចយកមកអនុវត្តតាមបាននេះហើយជាគុណសម្បត្តិរបស់ធម៌ដោយយល់គុណសម្បត្តិនេះបើអ្នកចាប់ផ្ដើមដើរនៅលើមាគានោះប្រយោជន៍មុខជានឹងកើតឡើងជាមិនខានដូចគ្នានេះដែរកាលណាគេនិយាយថាខ្ញុំសូមយកព្រះសង្ឃជាទីពឹងទីរលឹកគឺបានសេចក្តីថាគេមិនមែនយកជួនណាម្នាក់ជាទីពឹងទីរលឹកទេតែគេយកគុណសម្បត្តិរបស់បុគ្គលនោះជាទីពឹងទីរលឹកអ្នកដែលដើរនៅលើមាគាត្រូវតែមានគុណសម្បត្តិដូចតទៅនេះសុបតិបន្នោភគវតោសាវកសង្ឃោឧជូបតិបន្នោភគវតោសាវកសង្ឃោញាយបតិបន្នោភគវតោសាវកសង្ឃោសាមីចិបតិបន្នោភគវតោសាវកសង្ឃោអ្នកដែលដើរនៅលើមាគាល្អមាគាត្រឹមត្រូវមាគានៃការពិតមាគានៃគតិបណ្ឌិតហើយចេះតែដើរនៅលើមាគានេះតទៅនឹងបានទៅដល់ដំណាក់មួយដែលគេបានប្រែទៅជាព្រះអរិយបុគ្គលមួយអង្គដែលគេហៅថាព្រះសង្ឃការរួចរដោះមាន4ថ្នាក់ដោយសារការរួចរដោះទាំងនេះបើគេបានទៅដល់យ៉ាងហោចណាស់ថ្នាក់ទី1នោះទើបគេពិតជាព្រះសង្ឃមួយអង្គប្រកបមែនដោយបានឃើញអរិយបុគ្គលបែបនេះ
គេដោះគំនិតមានសទ្ធាជ្រះថ្លាហើយដោយមកពីសទ្ធាជ្រះថ្លានេះគេចាប់ផ្ដើមដើរនៅលើមាគានេះហើយដែលគេហៅថាការយកព្រះសង្ឃជាទីពឹងទីរលឹកភក្តីភាពជាភក្តីភាពល្អប្រកបដោយគតិបណ្ឌិតកាលណាគេចាប់ផ្ដើមអនុវត្តធម៌នៅក្នុងការរស់នៅកាលណាគេចាប់ផ្ដើមពង្រីកគុណសម្បត្តិឲ្យរីកចម្រើនឡើងនៅក្នុងការរស់នៅរបស់គេនេះហៅថាសទ្ធាជាមិត្តសំខាន់ទី1របស់យើងមិត្តសំខាន់ទី2តាមភាសានាសម័យនោះគេហៅថាវិរិយៈវិរិយៈមានន័យថាការប្រឹងប្រែងការប្រឹងប្រែងត្រូវបើអ្នកមិនចេះរបៀបធ្វើការប្រឹងប្រែងដោយត្រឹមត្រូវទេនោះមានន័យថាអ្នកធ្វើការប្រឹងប្រែងដោយខុសរបៀបហើយអ្នកមិនបានទទួលលទ្ធផលទេតើត្រូវធ្វើដូចម្តេចដើម្បីឲ្យបានទៅជាការប្រឹងប្រែងត្រូវមានរឿងមួយនៅប្រទេសឥណ្ឌានារីត្រីខែភ្លឺនៅក្រុងពារាណសីទីក្រុងពោជនីយដ្ឋានបុរាណមួយនៅផ្នែកខាងជើងនៃប្រទេសឥណ្ឌាមានសម្លាញ់4នាក់សម្រាប់ចាត់ថានឹងនាំគ្នាអុំទូកពេញមួយយប់ហើយពារាណសីជាពារាណសីជាក្រុងមួយសម្បូរដោយកញ្ឆាមានអ្នកប្រមឹកអ្នកជក់កញ្ឆានៅទីនោះអ្នកទាំង4នាក់នេះបានប្រព្រឹត្តអំពើទាំងអស់នោះគេបានចាប់ផ្ដើមអុំទូកចេះតែអុំពេញមួយយប់បែកញើសហូរញើសសាដល់ភ្លឺស្រាងស្រាងឡើងគេឃើញទូករបស់គេមិនខិតទៅមុខសោះសូម្បីតែមួយចំអាមក៏គ្មានផងទូកនៅត្រង់កន្លែងដដែលតើវាមានអ្វីខុសរួចហើយមានម្នាក់ក៏បានរកឃើញថាអូគេមិនបានស្រាយខ្សែចងទូកពីដើមឈើនៅលើមាត់ច្រាំងទេវាមានខ្សែអវិជ្ជានៅទីនោះហើយអ្នកចិត្តតែខំអុំទូកបែកញើសហូរញើសតើអ្នកនឹងបានចំណេញអ្វីអ្នកត្រូវតែចេះរបៀបធ្វើការរួចហើយអ្នកត្រូវតែធ្វើការដោយត្រឹមត្រូវដោយគតិបណ្ឌិតដោយមានការយល់អំពីមាគាដោយមានការយល់បច្ចេកទេសនៅពេលនោះអ្នកនឹងទៅដល់គោលដៅទីបំផុតជាមិនខានពុំនោះសោតការប្រឹងប្រែងរបស់អ្នកនឹងទៅជាអាសាបងនេះជាវិរិយៈហើយមិត្តសំខាន់ទី3គឺសតិការដឹងការភ្ញាក់ដឹងខ្លួនសប្តាហ៍ថ្ងៃនេះពាក្យសតិមានន័យ2យ៉ាងន័យទី1គឺស្មារតីការចងចាំពេលខ្លះគេយកន័យការចងចាំនេះមកប្រើអ្នកចាប់ផ្ដើមនឹកឃើញប៉ុន្តែការចងចាំពីអតីតកាលមិនមែនជាផ្នែកមួយនៃបច្ចេកទេសរំដោះទុក្ខទេន័យមួយទៀតរបស់សតិគឺការដឹងហើយសតិដឹងគឺការដឹងនៅពេលបច្ចុប្បន្នជាដរាបអ្នកមិនអាចមានសតិដឹងអំពីអតីតកាលបានទេអតីតកាលអ្នកគ្រាន់តែចងចាំតែប៉ុណ្ណោះអ្នកមិនអាចមានសតិដឹងអំពីអនាគតកាលបានទេអនាគតកាលអ្នកគ្រាន់តែគិតឃើញតែប៉ុណ្ណោះប៉ុន្តែអ្នកមិនអាចមានសតិដឹងអំពីវាបានទេសតិដឹងត្រូវតែដឹងហើយអាចដឹងបានតែអំពីពេលបច្ចុប្បន្នពីខណៈមួយទៅខណៈមួយជាដរាបអ្វីៗដែលអ្នកពិសោធន៍ឃើញអ្នកមានសតិដឹងអំពីវាគឺជាសតិដឹងនៅផ្ទៃខាងលើនិងសតិដឹងនៅថ្នាក់ទីជម្រៅកាលណាអ្នកកំពុងតែដើរអ្នកមានសតិដឹងអំពីការដើរកាលណាអ្នកកំពុងតែបរិភោគអ្នកមានសតិដឹងអំពីការបរិភោគប៉ុន្តែក្នុងពេលជាមួយគ្នានោះអ្នកមានសតិដឹងអំពីវេទនារបស់អ្នកផងដែរបើគ្មានសតិដឹងអំពីវេទនាទេនោះវាមិននាំអ្នកទៅរកគោលដៅទីបំផុតឡើយអ្នកអាចមានសតិដឹងច្បាស់អំពីការដើររបស់អ្នកអ្នកពង្រីកអន្ទ្រីមួយយ៉ាងអស្ចារ្យដើម្បីរក្សាភាពរវីរវ័យចំពោះសកម្មភាពទាំងអស់របស់អ្នកប៉ុន្តែវាមិននាំអ្នកទៅរកគោលដៅទីបំផុតនៃការរំដោះទេបើសិនណាជាអ្នកគ្មានសតិដឹងអំពីវេទនារបស់អ្នកស្ត្រីអ្នកលេងសៀកម្នាក់ដើរនៅលើខ្សែដែលចងសន្ធឹងយ៉ាងតឹងមួយបានពីព្រោះនាងមានសតិដឹងគ្រប់ជំហានទាំងអស់បើនាងគ្មានសតិដឹងទេនាងអាចធ្លាក់ពីលើខ្សែដួលធ្លាក់បាក់ដៃបាក់ជើងឬក៏អាចដល់ស្លាប់ទៀតផងដូច្នេះនាងត្រូវមានសតិដឹងគ្រប់ជំហានរបស់នាងយ៉ាងជាក់ច្បាស់ណាស់ប៉ុន្តែនាងមិនអាចប្រែទៅជាព្រះអរហន្តីប្រែទៅជាអ្នករួចរដោះពេញបរិបូរណ៍បានទេពីព្រោះនាងមិនដឹងវេទនានិងដឹងរបៀបដែលស្ថិតនៅជាឧបេក្ខាជាមួយនឹងវេទនាទាំងនោះឡើយស្ត្រីរបាំនៅលើឆាកមានសតិដឹងអំពីជំហានអំពីកាយវិការទាំងអស់ប៉ុន្តែនាងមិនដឹងអំពីវេទនាទេធ្វើយ៉ាងនេះមិននាំយើងឆ្ពោះទៅរកគោលដៅទីបំផុតឡើយវេទនាជាការប្រៀនប្រដៅរបស់ព្រះពុទ្ធកាលណាអ្នកធ្វើការជាមួយនឹងវេទនាអ្នកមានសតិដឹងអំពីវេទនាអ្នកយល់អំពីធម្មជាតិមិនទៀងរបស់វាហើយជាមួយនឹងការយល់នេះអ្នករក្សាភាពឧបេក្ខានៅពេលនោះអ្នកស្ថិតនៅលើមាគានៃការរំដោះហើយ
ពីព្រោះនេះហើយជារបៀបដើម្បីនឹងផ្លាស់ប្ដូរផ្នត់ទម្លាប់ចិត្តរបស់អ្នកនៅក្នុងទីជម្រៅពុំនោះសោតអ្នកគ្រាន់តែធ្វើការនៅផ្ទៃខាងលើនៃចិត្តតែប៉ុណ្ណោះដូច្នេះសតិត្រូវតែជាសតិត្រឹមត្រូវប្រកបដោយកតិបណ្ឌិតត្រឹមត្រូវដោយយល់ឲ្យបានច្បាស់លាស់អំពីសតិរួចហើយអ្នកត្រូវតែធ្វើការឲ្យសមស្របជាមួយនឹងសតិទើបអ្នកនឹងបានទៅដល់គោលដៅចុងបំផុត បន្តមកទៀតគឺសមាធិដូចគ្នានេះដែរសមាធិត្រូវតែជាសម្មាសមាធិសមាធិត្រឹមត្រូវការយល់របស់គេអំពីសមាធិត្រូវតែត្រឹមត្រូវគ្រាន់តែសមាធិទៅទេវាគ្មានប្រសិទ្ធភាពទេកុសលចិត្តាសៈឯកគតាសមាធិត្រូវតែកើតចេញមកពីចិត្តបរិសុទ្ធនេះមានន័យថាត្រូវតែមានមូលដ្ឋានដែលបានផុតពីអវិជ្ជាបើអ្នកខំធ្វើចិត្តឲ្យមូលដោយយករបស់ ប្រឌិតឬស្រមៃណាមួយជាអារម្មណ៍នោះអ្នកមិនធ្វើសម្មាសមាធិទេឬមួយអ្នកមានចិត្តលោភលន់ជាមូលដ្ឋានអ្នកគិតថាដោយសារសមាធិនេះខ្ញុំនឹងបានរបស់នេះខ្ញុំនឹងបានរបស់នោះការគិតយ៉ាងដូច្នេះវាគ្មានប្រសិទ្ធភាពទេឬមួយអ្នកមានទោសៈជាមូលដ្ឋានទាំងអស់នេះវាគ្មានប្រសិទ្ធភាពទេ ដោយគ្មានការលោភលន់គ្មានទោសៈគ្មានការប្រឌិតស្រមៃរបស់ដែលអ្នកកំពុងតែពិសោធន៍ឃើញពីខណៈមួយទៅខណៈមួយសតិដឹងរបស់អ្នកពីខណៈមួយទៅខណៈមួយតើអ្នកមានសតិដឹងជាប់រហូតពីការពិតអរិយៈពេលប៉ុន្មានពីខណៈមួយទៅខណៈមួយនេះហើយជាសមាធិពិតប្រាកដរបស់អ្នកមតិ 5 គឺបញ្ញាឧបេក្ខាភាពមិនលំអៀងសំខាន់ណាស់ ដោយគ្នានេះដែរបើបញ្ញានៅត្រឹមតែថ្នាក់ប្រាជ្ញាឆ្លៀសវៃឬគ្រាន់តែជាអវយវ័យដែលអ្នកបានឮបានអានបានរិះគិតគឺជាសុតមយៈបញ្ញាចន្ទាមយៈបញ្ញានោះវាគ្មានប្រសិទ្ធភាពទេវាត្រូវតែជាភាវនីមយៈបញ្ញានេះហើយជាវិភាគទានរបស់ព្រះពុទ្ធចំពោះមនុស្សលោកភាវនីមយៈបញ្ញាអ្នកត្រូវតែពិសោធន៍ឃើញគតិបណ្ឌិតតាមរយៈវេទនារបស់អ្នកដូច្នេះទើបពិតជាបញ្ញាប្រកបមែន កតិបណ្ឌិតតាមរយៈវេទនាជាការពិសោធន៍ដោយចំពោះរបស់អ្នកភាពឧបេក្ខាជាកតិបណ្ឌិតដែលនាំអ្នកឲ្យរួចផុតពីការលោភលន់ពីការស្អប់ខ្ពើមនៅថ្នាក់យ៉ាងជ្រៅបំផុតនៃចិត្តនេះហើយដែលអ្នកបានចាប់ផ្ដើមធ្វើនៅទីនេះនេះហើយដែលអ្នកត្រូវតែបដិបត្តិនៅក្នុងការរស់នៅរាល់ថ្ងៃក្នុងការបដិបត្តិប្រចាំថ្ងៃរបស់អ្នកនៅជាមួយនឹងវេទនាអ្នកមិនធ្វើប្រតិកម្មជាលោភៈអ្នកមិនធ្វើប្រតិកម្មជាទោសៈទេ អ្នកចេះតែយល់ឃើញថាវេទនានេះជាអនិច្ចំអនិច្ចំហើយចិត្តរបស់អ្នកក៏ប្រែទៅជាឧបេក្ខារួចហើយអ្នកសង្កេតឃើញរបៀបដែលភាពឧបេក្ខានេះបានចាប់ផ្ដើមបញ្ចេញខ្លួនឲ្យឃើញនៅក្នុងការរស់នៅរាល់ថ្ងៃរបស់អ្នកវាត្រូវតែបញ្ចេញខ្លួនឲ្យឃើញបើអ្នកគ្រាន់តែទទួលស្គាល់ថាអនិច្ចំអនិច្ចំគ្រាន់តែទទួលស្គាល់ថាឧបេក្ខាឧបេក្ខានៅត្រឹមតែប្រាជ្ញាឆ្លៀសវៃឬនៅត្រឹមតែថ្នាក់ភក្តីភាពតែប៉ុណ
ស់អ្នកបានទេនៅក្នុងការរស់នៅកម្រិតជីវភាពឡើងចុះមុខជានឹងមានដំណើរវិបលាសមុខជានឹងមានតើត្រូវធ្វើដោយម្ដេចដើម្បីប្រឈមមុខដោយឧបេក្ខានិងស្ថានភាពទាំងអស់នៅក្នុងការរស់នៅរាល់ថ្ងៃរបស់យើងនៅពេលនោះទៅបញ្ញាពិតជាបញ្ញាប្រកបមែនមានរឿងមួយទៀតនៅប្រទេសរបស់យើងមហាសេដ្ឋីម្នាក់បានចែកឋានទៅហើយនៅពេលដែលគាត់ចាស់ចរាតាមប្រពៃណីនៅទីនោះកូនប្រុសទាំងពីររបស់គាត់បានចាប់ផ្ដើមរស់នៅក្នុងគ្រួសាររួមគ្នាគេបានរស់នៅក្នុងគ្រួសាររួមគ្នាអស់មួយរយៈពេលក្រោយមកដោយមានការមិនយោគយល់គ្នាគេទៅជាឈ្លោះប្រកែករួចហើយគេយកទ្រព្យសម្បត្តិទាំងអស់មកបែងចែកគ្នាប្រាក់កាសគ្រឿងអលង្ការដីស្រែចម្ការរបស់ទាំងអស់ត្រូវតែបែងចែកពាក់កណ្ដាលម្នាក់លុះទ្រព្យសម្បត្តិទាំងអស់នោះបានបែងចែកគ្នារួចហើយគេក៏បានរកឃើញកូនកញ្ចប់មួយដែលបានលាក់ទុកនៅកន្លែងណាមួយគេក៏បានយកចេញមកតើមានអ្វីនៅក្នុងនោះគេបានរកឃើញចិញ្ចៀន2វង់មួយវង់ជាចិញ្ចៀនប្រាក់ធម្មតាហើយមួយវង់ទៀតជាចិញ្ចៀនពេជ្រដែលមានតម្លៃច្រើនណាស់បងប្រុសមានការលោភលន់កើតឡើងនៅក្នុងចិត្តហើយគេក៏បានសាកល្បងពន្យល់ប្អូនប្រុសតាមបងយល់របស់នេះហាក់ដូចជាមិនមែនទ្រព្យសម្បត្តិដែលឪពុកយើងរកបានទេប្រហែលជាគេមរតកដែលបានថែរក្សាទុកជាច្រើនដំណរមកហើយដូច្នេះវាត្រូវទៅទុកបន្តទៅឲ្យចំនួនក្រោយក្រោយទៀតបើយើងលក់វាយកលុយមកបែងចែកគ្នានោះយើងនឹងបាត់គេមរតកនេះហើយ
đôi chân này cô tại bong tục chuyển chuyển này phụ ôn ái cô tại dốc chuyển chuyển prạ này tư phụ ôn pro nhỏ nhầm hai chai thả mình ấy tế xuống bong sợ bài rì rì nâng chuyển chuyển bệnh này châu nhóm nâng rì rì chú mùi nâng chuyển chuyển prạ này bong phụ ôn tàng phí nẹ có chạp bắt đàm ca rồn nở có mặt chi vật hiếp châu láng chê tài cát miên chê lùng đàm bong pro đại ban chuyển chuyển bệnh cả nào rồi đời sẽ lạc chơi lo một đó quạt sợ bài chất rì thả mà rì pra mặt khẳng nà hơi cao na rồi đời ni bàn còn lòng phật tử rồi đời tự chết rồi đời pleang một đó quạt có khai từ chỉ thun thọc giang khăng lùm nâng chết ở bỏ quạt chết thể bắt tới chia đoạn trong pu ở vây vây để quạt bàn chùa bờ tem được khăng lố quạt bắt lùm nâng chết oh chết thể tan tăng chiêm lang hồ cầm đặt thòm đá lệp tam ni lệp tam nút thưa ấy để lụt quạt bàn tự đòn đầm nặng mũi đã kịp thời tự phía bà rố đòi đặt sai pleang ở kisini ở chợ ní cứ bong pro đã ban chuyển chuyển trong nay ép ôn pro đại ban chân chiến prạ thọ mật đà vĩnh kế chấp đàm kết thả ở bục nhóm ban đại sa chân chiến pích đàm miền đầm lại nhị tục giang là ó núc kế a yul ban hơi pon tai hết ở vây có quạt thay đại sa chân chiến prạ thọ mật đà này đấy vì thời tiền miền này vì thời tiền miền cô mầm non ở vây mùi hơi kế có ban chấp đàm bị nết mưa chân chiến này sắp từ khơi như miền cha so ở vây mùi này lười nục quạt ban an so cha núc hai miền sực đầy thả ni con nương phá bờ đồ đài, ni con nương phá bờ đồ đài. Ao ni chỉ biết biến bờ đài được bỏ bục nhom tê tá, ni con nương phá bờ đồ đài. Ở vây vây tiếng ót sắt để phá bờ đồ. Quát miên chiên chiên prạ pẹ nương miệng đài được bỏ quạt. Rồi đài sạc chơi lo một đó quạt sợ bài rì rì nương rồi đài này. Quạt mình rồi tranh từ tì nà tê. Đài mưa tới chiên chiên pẹ nương miệng đài quạt. Ao men hỏi ni con nương phá bờ đồ đài. Ni mình men thật này cho bờ hồ tê. Lúc đó rồi đời này bàn còn lòng phật tới, con nhỏ nhầm. Khi ông đang hơi, thả này con đang phạp đồ, vía bàn phạp đồ mẹn. Tại vì tòa khẩu ấy, khi ông mình khóa thì, quát mình bắt lùm nâng chất ở bỏ quát thì. Đó rồi đời tật trẻ một đó, quát mưa khơi trên chín quát chỉ thầm mấy tiết, này con đang phạp đồ đài. Quát mình dùng sao, mình thân thọp ở bây tì, này con đang phạp đồ đài. Chứ bạp thòm chiết vì giang được cho này ai, vì trời tệ phạp đồ. Cảm rắc chi vật hiếp cho là mục chi nâng miên để khổng cà rô nâu vượt bạc là cà phá lạp đô phái bà rùa mục chi nâng miên khổng cà rô nâu. Dương trời tự dụt khơi thả ní con nâng phá lạp đô đài, ní con nâng phá lạp đô đài. Mình chạm bạch tay mưa chân chiên nâng kháng khổng, cà bứt nâng kháng khổng. Dương bàn tụt tuôn kê mò rạ đọ ní mọc bì bạc bụt. Châu lì nâng mưa cà bứt nâng kháng khổng, ní con nâng phá lạp đô đài. Miên cà bì sao giang chư chọc chạm mùi. Áo, ní có viên nâng phạp đồ đài, ní có viên nâng phạp đồ. Hơi nẹ đã xa u bê kha ật cho, nơi bê nụ, mất ní chìa mất là o na chẳng phô nẹ. Mất tiếng pram ní, chìa mất ọ chà na, chôl công phruy bà rong bì sạch trời. Cơ miên sạch trời na ai thư tục nẹ bàn tê, chô đã xa mất tiếng pram ní, ở nơi chôp chìa nít chì môi nâng nẹ. Hơi chô đã xa vi, ở bàn bò rì sọt là o, còm ở miên cương sang mỏng. Đòi kẹt tệ bàn đất, chôl dô rộp biếp đảm bây nâng pra mất tình ổn này. Hơi, nẹ nâng khơi thà, mùi chùm hiên mà đoàn, mùi chùm hiên mà đoàn, nẹ cầm phung tệ khách chất tờ rô cô đai tìm một phật hời. Thằng ngày tiền pi, xâm rạp châm ràn ca mật thàn đòi mọt chọt này, chia thằng ngày xâm khăn na, xâm rạp ca bạc đế bát rô bọt nẹ. Chôl khách khom thư ca, ỏi bàn chôp rô hốt tiền thằng ngày tiền dục, lược lên tệ cả nà nẹ xâm ràn lụ. Bùm nụ sao tiền thằng ngày tiền dục. Chôl công rô vô lần xài tiết. Chôl bàn to thư ca xâm rạp tới khuôn nẹ bà to tử. Chôl thư ca vẹt cắt khăn ông chất mùi giang trời. Chôl qua hồng lương cửa smọc smán chạy rư giang trời chào chanh, hơi rộng đọc khuôn nẹ chanh. Nơi bê na để nẹ qua hồng lương cửa smọc smán bàn chân phần ná, cả rộng đọc khuôn nẹ chanh phót bị tục có bàn chân phần nọ đài. Chi vật bô pinh tới đòi tục, vì bố chi vật bô pinh tới đòi kệ lê rộng bỏ chật. Chôl rộng đọc khuôn chanh vì kệ lê tiếng nốt. Hai kết trên chuỗi xoắn tiếp hiệp bất bạc gót, sau khá đông rộng nha bất bạc gót, sau phẹ mẹng côl bất bạc gót. Sau mọi nẹ tăng ọc này, bàn kết trên chuỗi xoắn tiếp hiệp bất bạc gót, sau khá đông rộng nha bất bạc gót, sau phẹ mẹng côl bất bạc gót.